នឹងចឹងយើងមកស្ការចូលដល់តទៅរីកិរិយាអ្នកមាសាការថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះដ៏មានព្រះភិយាអង្គនោះព្រះអង្គជាព្រះអរហន្តដ៏ប្រសើរទ្រង់ត្រាស់ដឹងនៅញ្ញធម៌ទាំងពួងដោយប្រពៃចំពោះព្រះអង្គអត្តមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយចឹងនៅក្នុងថ្ងៃនេះថ្ងៃអង្គារបស់គ្នាសាថ្មីថ្មទឹកមកដល់វត្តដែរមកពីភ្នំពេញនិមន្តទៅដល់ណាចាស់គ្រូទៀតទៅភ្នំពេញទៅមកនេះមកព្រឹកមិញអូកណាស្មានតែនៅពេញហើយមុនទៅណាទៀតមុនមកមកវត្តវិញនឹងមកណាពុចទ្ាស់ធគ្រូទៀតហើយនឹងថាអាចប្រៀនអត់តន់តែមកដល់យូរដែរតែទៅក្រៅខ្ញុំនិមន្តទៅឆាននៅក្រៅអញ្ចឹងទៅមកដល់គាត់អញ្ចឹងតទៅគឺតកតងទៅនឹងមេរៀនរបស់យើងកាលពីម្សិលមិញជាប់ដែលពាក្យបទជនបទជនមាន10យ៉ាងហ្នឹងក៏បានលើពាក្យបទជនដាក់ជូនញាតិញោមទៅហើយថ្ងៃនេះយើងបន្តបទជនជាអ្នកក្រាស់ដោយកិលេសយើងនិយាយមួយម៉ាត់ប៉ុណ្ណឹងក៏បានអញ្ចឹងដោយសារបទជនហ្នឹងនេះលោកម្ដងហើយនៅមានទៀតពិសេសហ្នឹងជនដែលក្រាស់ដោយកិលេសអញ្ចឹងនៅក្នុងហ្នឹងមានហេតុ6សម្រាប់ពុទ្ធជនដោយសារកិលេសក្រាស់ហ្នឹងអញ្ចឹងហេតុហ្នឹងទាំង6ហ្នឹងហេតុទាំង6នៅគ្រប់គ្រាន់បរិបូរព្រោះអត់តន់អស់ហេតុណានេះមួយទេអកុសលហេតុទាំង3នៅមានទាំងអស់ណាដូច្នេះពុទ្ធជនហ្នឹងនៅមានបាពេញទីហើយទ្វារអបាយភូមិក៏នៅបើកសម្រាប់ពុទ្ធជនគ្រប់ពេលគ្រប់វេលាដែរដោយសារលោភៈហេតុនៅមានទោសៈហេតុមោហៈហេតុនៅមានហ្នឹងហើយសុគតិក៏ប្រកាសដែរហ្នឹងហើយព្រោះកុសលហេតុនៅមានណាអញ្ចឹងទ្វារសុគតិក៏នៅតែបើកទ្វារអបាយភូមិក៏នៅតែបើកសម្រាប់ពុទ្ធជនសម្រាប់ព្រះអរិយបុគ្គលចាប់ពីសោតាឡើងទៅបិទទ្វារបាយភូមិអញ្ចឹងកុសលហេតុអកុសលហេតុបុត្រជនមានគ្រប់ទាំងអស់រៀនធម៌ចេះបត្រៃវិដកត្រួតត្រងត្រៃវិដកយ៉ាងណាក៏មិនអស់ដែរហេតុហ្នឹងចូលចំណុចទី2សោតាបាននិងសកទាគាមីក៏មានហេតុ6នៅដែរប៉ុន្តែទ្វារបាយភូមិបិទអកុសលហេតុនៅមានលោភៈទោសៈមោហៈនៅមានប៉ុន្តែលោភៈទោសៈមោហៈរបស់លោកនឹងនៅមានកម្រិតស្រាលស្ដើងជាងពុទ្ធជនហ្នឹងហើយលោភៈដែលជាហេតុទៅការអបាយភូមិអត់មានហ្នឹងហើយតែពុទ្ធជនខុសគ្នាពូជប្រែតពូជអីនៅមានហ្នឹងហើយលោភៈហេតុនាំទៅការអបាយភូមិបានវិញព្រោះពុទ្ធជននឹងនៅមានអកុសលកម្មបាបដែលត្រូវធ្វើនោះនៅលោភៈនឹងជាហេតុនាំឲ្យដាច់កម្មបត្តិជាបច្ច័យធ្វើឲ្យដាច់កម្មបត្តិ
សោតាលោកមានលោភៈដែរប៉ុន្តែលោភៈរបស់លោកមិនញ៉ាំងកម្មបទឲ្យដាច់ទេហ្នឹងហើយនៅមានកម្រិតរៀងស្រាលជាងដូច្នេះយើងឃើញហេតុ6ដូចគ្នាមែនប៉ុន្តែកុំថាដូចគ្នាណាគ្រាន់ថាឈ្មោះទាំង6ពាក្យហ្នឹងដូចគ្នាមែនលោភៈដូចគ្នានឹងពាក្យលោភៈទោសៈដូចពាក្យទោសៈហ្នឹងមោហៈក៏អញ្ចឹងដែរប៉ុន្តែមិនមែនលោភៈទោសៈរបស់លោកហ្នឹងនាំលោកទៅកាន់អបាយភូមិទេកម្រិតស្រាលផុសពីយើងណាក៏ សត្វតាទៅលះបានតាមនឹងទៅហើយសកតាដោយសារសកតាលោកអត់មានលះអីទេលោកគ្រាន់តែធ្វើលោភៈទោសៈមោហៈដែលសត្វតាលោកនោះសល់ហ្នឹងឲ្យកាន់តែស្រាលស្ដាងជាងហ្នឹងហៅថាទនុក្របហានៈលះបង់ដោយការធ្វើឲ្យកាន់តែស្ដាងស្ដាងទៅចឹងនៅ6ដដែលព្រោះលោកលះបានដោយអកុសលចិត្ត5ដួងគឺលោភៈមូលចិត្តដែលជាទិដ្ឋិកតៈសម្បយុត្តហ្នឹងហើយដូច្នេះលោភៈនៅតែមានកាលណាបើថាលោកនៅមានលោភៈ4មែនប៉ុន្តែលោភៈហេតុនៅមានក្នុងលោភៈមូលចិត្ត4ដួងព្រោះលោភៈមិនតន់លះដាច់ណាហើយចំណាយវិជ្ជាកិច្ឆាលះបានវិជ្ជាកិច្ឆាប៉ុន្តែមិនបានលះមោហៈទេលះមោហៈបានព្រះអរហន្តហើយដូច្នេះលះបានវិជ្ជាកិច្ឆាវិជ្ជាកិច្ឆាចេតសិកអត់មានវិជ្ជាកិច្ឆាសម្បយុត្តិចិត្តក៏អត់ដែរតែមោហៈហេតុនៅមានធម្មតាទី3អនាគាមីបានហេតុ5វាទោសៈហេតុព្រោះអនាគាមីលោកអត់មានទោសៈទេអស់ទោសៈហើយហើយកិលេសទាំង5ទៀតដែលអមែនទេលេសទាំង5អត់ទោសលោភៈនិងមោហៈលោកនៅមានប៉ុន្តែក៏มันមានខ្លាំងក្លាទេដោយកាមរាគៈលោភៈហេតុដែលជាកាមរាគៈលោកអត់មានទេប៉ុន្តែពវរាគៈនិងយើងក៏យ៉ាងហៅថារូបរាគៈអរូបរាគៈលោកនៅមានត្រេកអរក្នុងភពលោកនៅមានតែកាមរាគៈដោយតម្រេចឡើងមាននឹងអាត្មាចង់បញ្ជាក់ថាកម្រិតលោភៈមែនមិនតែកាន់តែស្ដាងទៅចិត្តអស់ហើយដល់ព្រះអរហន្តលោកអស់តែម្ដងអកុសលហេតុទាំង3ហ្នឹងអស់លោភៈទោសៈមោហៈនឹងអស់តែម្ដងអញ្ចឹងសល់តែហេតុ3គឺអលោភៈហេតុអទោសៈហេតុនិងអមោហៈហេតុដែលប្រកបជាមួយនឹងអព្យាកតៈចិត្តនោះឯងណាចែងចែកទៅតាមភូមិប៉ុណ្ណឹងអស់ទៅតាមបុគ្គលចាប់ឲ្យញាតិខ្ញុំចែកនៃផ្សេងផ្សេងមានអីឆ្ងល់បន្ថែមទេក្នុងនៃផ្សេងផ្សេងហ្នឹងចាប់ត្រឹមហ្នឹងឯងអូខេអត់មានទេយើងបន្តមេរៀនទៅមុខតែម្ដងឈប់ឈប់សិនចាស់គ្រូឲ្យញាតិញោមឆ្ងល់លើកដៃសិនចាស់គ្រូអត់ឃើញមានអអ្នចកូលលេងហេតុដែរតាចាស់គ្រូហេតុដែរតាតកើណចែាប់ហេតុទេចេញចូលឡើងនៃផ្សេងផ្សេងមិញនេះញាតិញោមចាប់តនេះទៀតនៃផ្សេងផ្សេងចែកដល់នៃធម៌3ដោយជាតិដោយភូមិដោយបុគ្គលបងប្អូនតនណា
ណាហើយគាត់ឆ្ងល់ទៅណាចាំចុងម៉ោងក៏បានចាក់គ្រឹះមុនទៅមុខទៀតតោះយើងទៅទៀតបងខនទីមិនអញញឹមទេថាឆ្ងល់លើកដៃហ៎បងអត់ទេអត់ឆ្ងល់ទេចាំគ្រឹះចៃអស់ហើយមុនទៅទៀតសួរយ៉ាងឆ្លាតចេញណាហ្នឹងហើយអញ្ចឹងសំដែងចែកសំដែងចេតសិកហ្នឹងដោយហេតុនឹងលោកចែកជាពីរធំធំ គឺលោកយកចេតសិកក្នុងហេតុ3ហ្នឹងយកមកចេតសិកដែលទទួលហេតុមានហេតុ3ហេតុនៅក្នុងកុសលហេតុនិងអកុសលហេតុហ្នឹងលោកយកមកបំបែកជាពីរន័យទៀតក្រៅពីសិក្សាហេតុ6ចែកក្នុងន័យផ្សេងៗហ្នឹងឥឡូវហ្នឹងលោកបំប្រួញមកមានការរាប់ជាពីរបែបទី1បាលីឲ្យឈ្មោះថាអគ្គហេតគហណន័យណាគហណន័យគហណន័យណាគឺន័យដែលរាប់ហើយមិនរាប់ទៀតណាកន្លែងហ្នឹងអាចញាតិញោមនឹងពិបាកយល់ពាក្យហ្នឹងប៉ុន្តែទៅមុខញាតិញោមនឹងយល់ព្រោះនិយមន័យនេះស្ដាប់ទៅអាចនឹងរៀងពិបាកបន្តិចតែដោយយកសភាវៈមកនិយាយងាយយល់ពាក្យហ្នឹងវិញប៉ុន្តែតនប៉ុណាក៏ស្ដាប់ប៉ុណ្ណឹងសិនទៅ អគ្គហេតៈគហណន័យន័យដែលរាប់ហើយមិនរាប់ទៀតហ្នឹងរាប់ហើយអត់រាប់ទៀតទេមានន័យថាម៉េចបានសេចក្តីថាចេតសិកណាដែលយកមកតាំងសម្ដែងហើយមិនរាប់យកចេតសិកនោះដដែលទៀតទេអត់ទេណាអត់យកមករាប់ហើយរាប់ទៀតមានន័យថាឧទាហរណ៍ថាលើកចេតសិកណាមួយយកមកសម្ដែងអញ្ចឹងបើចេតសិកហ្នឹងទោះបីជាមានការប្រកបអីយ៉ាងណាក៏លោកអត់និយាយទៀតទេរាប់ហើយអត់និយាយយកពាក្យហ្នឹងមករាប់ដដែលដដែលខ្ញុំអត់ចង់និយាយថាអត់សាំដដែលដដែលយកចេតសិក52មកសម្ដែងនឹងហេតុណាខ្លះយកមករហូតដល់គ្រប់ចំនួនទាំង52ហ្នឹងនិយាយប៉ុណាប៉ុណ្ណឹងនិយាយហើយឈប់និយាយទៀតហ្នឹងនិយាយហើយឈប់និយាយទៀតមិនទៅចាំលំអិតនៅក្នុងចំណុចពយលនេះក៏និយមន័យពាក្យហើយមួយទៀតគេហេតគេហណអ្នកនៃនៃដែលរាប់ហើយរាប់ទៀតបានសេចក្តីថាការណាយកចេតសិកណាមកសម្ដែងការប្រកបនឹងហេតុណាមួយហើយបើសិនបើចេតសិកហ្នឹងដែលលើកយកមកហ្នឹងនៅអាចប្រកបជាមួយនឹងហេតុដទៃទៀតបានក៏ត្រូវលើកយកមកនិយាយម្ដងទៀតណាអញ្ចឹងមានន័យថាចេតសិកហ្នឹងអាចយកមកនិយាយបានពីរដងបើសិនជាមានហេតុដទៃដែលអាចនឹងនិយាយបានត្រូវលើកយកពាក្យហ្នឹងមកនិយាយម្សាទៀតបានណាអញ្ចឹងក្នុងន័យនឹងចឹងឯងចឹងចាំពាក្យប៉ុណ្ណឹងសិនទៅណារាប់ហើយរាប់ហើយមិនរាប់ទៀតរាប់ហើយរាប់ទៀតតោះឥឡូវយើងចូលមកតាមងបានងាយយល់យកចំណុចទី1គេអគ្គហេតៈគេហណន័យលោកចែកជា5ន័យថារាប់ហើយមិនរាប់ទៀតហ្នឹងមិនទៅ 1ណាន័យទី1លេខ1ហ្នឹងមានន័យថាន័យទី1ហ្នឹងហេតុកចេតសិកចេតសិកមិនមានហេតុប្រកបមិនមាន
អញ្ចឹងយើងសិក្សាពីចិត្តមានហេតុកចិត្តសិក្សាពីចេតសិកក៏មានហេតុកចេតសិកដែរហ្នឹងហើយចេតសិកណាដែលប្រកបជាមួយនឹងហេតុកចិត្តនេះញ៉ាញ៉ោមានប្រមាណចេតសិកដែលកើតជាមួយនឹងហេតុកចេតសិកប្រមាណមាន12មាគុនណ12 2ចេតសិកដល់ចាស់2ទៀតដល់2តើត្រូវហើយមាន12ចេតសិកវាឆន្ទៈវាឆន្ទៈគឺអញ្ញសមាណា13ហ្នឹងដកមួយចេញវាឆន្ទៈអញ្ចឹងសំណួរសួរថាចេតសិកទាំងអស់ហ្នឹងអ่ะវាប្រកបជាមួយនឹងអហេតុកចិត្តហ្នឹងហើយមាន12ប៉ុន្តែនៅក្នុងទីនេះលោកថាអហេតុកចេតសិកគឺចេតសិកដែលមិនមានហេតុប្រកបមិនមានមិនមែនសំដៅយកចេតសិកទាំង12ដែលនៅក្នុងអហេតុកចិត្តទេលោកនិយាយថាចេតសិកដែលអត់មានហេតុប្រកបគឺអត់មានណ៎យើងមើលទៅចេតសិកទាំងអស់ទាំង52ហ្នឹងមានចេតសិកណាដែលប្រកបมันមានហេតុមានអត់ឧទាហរណ៍ចេតសិកទាំង12ដែលលើកមកមិញបើអញ្ញសមាណាចេតសិក12ទៅប្រកបជាមួយនឹងអហេតុកៈសួរថាចេតសិកនឹងមានហេតុអត់អត់មានហេតុអត់អត់មានគុណម្ចាស់បើបើជួបអត់មានទេមិញយោមអ៊ំនាងតូចនិយាយថាម៉េចមិញទៅដាច់ដាច់អត់យើងបិទបិទអត់កាលមឺេរ៉ាញោមតាមអត់បានទេឬនៅកុំចាស់ឬឬច្បាស់ឬនៅខ្ញុំបិទលឺកណាបិទកាមេរ៉ាលឺហើយតាថាម៉េចលោកចាស់សំនួរម្ដងទៀតលោកចាស់សំណួរសួរថាអហេតុកៈចេតសិកដែលប្រកបក្នុងអហេតុកៈចិត្តទាំង12ហ្នឹងមានហេតុប្រកបអត់អាបើនៅក្នុងអហេតុកៈចិត្តអត់មានទេអត់មានប្រកបជាមួយហេតុទេបើនៅក្នុងចិត្តផ្សេងមានលោកម្ចាស់ហ្នឹងអញ្ចឹងយើងថាចពេួកតអីសិកចេតសិកទាំង12ហ្នឹងជាអហេតុកៈចេតសិកបានអត់អឺมันអាចទេលោកម្ចាស់ពួកអីបើប្រកបក្នុងមហាកុសលអឺអកុសលមហាកុសលអីមានចេតសិកនឹងមានហេតុប្រកបពួកអីវាជាសព្វចិត្តតសាធារណៈចេតសិកអឺបើមិននៅក្នុងអហេតុកចិត្តអត់មានហេតុប្រកបជាមួយទេចេតសិកនឹងអញ្ចឹងត្រូវអញ្ចឹងមានន័យថាចេតសិកណាក៏ដោយនេះក្នុងចេតសិកទាំង52ហ្នឹងលោកថាអត់មានទេអត់មានចេតសិកណាដែលមិនមានហេតុប្រកបគឺអត់មានទេណាអហេតុកចេតសិកហ្នឹងគឺចេតសិកដែលមិនមានហេតុប្រកបលោកថាអត់មានដែរពីព្រោះវានិយាយដោយគណៈគឺមានអញ្ចឹងបាននៅក្នុងហ្នឹងលោកចែកជាពីរ
ចាញ់អគ្គហេតៈផងគហេតៈផងវាមានន័យដែលវាត្រូវយកទៅនិយាយកន្លែងដែលវាមានហេតុគឺត្រូវមានហេតុនិយាយក្នុងគណៈណាដែលវាអត់ហេតុគឺវាអត់ហេតុតែនិយាយដោយគណៈអញ្ចឹងគឺវាអត់ប្រកាសមានន័យថាចេតសិកហ្នឹងឧទាហរណ៍ថាវេទនាចេតសិកឬក៏ផាសៈចេតសិកនិយាយក្នុងហេតុការអត់ហេតុតែមិនមែនអត់រហូតណាបើនិយាយក្នុងលោភៈវាមានហេតុប្រកបជាមួយនឹងលោភៈមូលចិត្តវាមានហេតុប្រកបមួយមហាកុសលវាមានហេតុហ្នឹងហើយអញ្ចឹងគឺថាអហេតុកចេតសិកมันមានហេតុប្រកបគឺអត់មានណាអត់មានអត់មានចេតសិកណាអត់មានហេតុទេដកទាំងអស់មកមកនិយាយអត់មានតែនិយាយដោយគណៈខ្លះហ្នឹងហើយយើងនឹងនិយាយឧទាហរណ៍ដូចជាមោហៈចេតសិកទៅកើតជាមួយនឹងមោហៈមូលចិត្តអាហ្នឹងអត់ហេតុដែរអាហ្នឹងនឹងនិយាយនៃបន្ថែមទៀតឥឡូវហ្នឹងឲ្យយល់ពាក្យប៉ុណ្ណេះសិនគឺអត់មានក៏បញ្ជាក់ថាចេតសិកដែលมันមានហេតុគឺมันមានហ្នឹងហៅថានិយាយនៃហ្នឹងហើយអត់និយាយទៀតទេហ្នឹងហើយចំណែកឯកហេតុកចេតសិកមាន3នេះចេតសិកដែលមានហេតុ1ចេតសិកដែលមានហេតុ1អាចនិយាយបាន3ទី1វិចិកិច្ឆាចេតសិកមានហេតុ1គឺមោហៈហេតុពីព្រោះវិចិកិច្ឆាវាកើតបានចិត្តតែមួយដួងប៉ុណ្ណោះគឺវិចិកិច្ឆាសម្បយោគចិត្តក្នុងមោហៈមូលចិត្តម្ដងនឹងឯងតែខ្លួនវាមិនមែនជាហេតុទេអញ្ចឹងវាមានហេតុប្រកបហ្នឹងចេតសិកដែលសម្បយុត្តហ្នឹងមានមោហៈហេតុមួយនៅក្នុងហ្នឹងណាអញ្ចឹងស្រួលយល់ទេអត់បាក់ទេចំណែកលោភៈចេតសិកខ្លួនវាជាតួហេតុមួយហើយណាអញ្ចឹងពីរខាងក្រោមហ្នឹងសុទ្ធតែតួហេតុដែរអញ្ចឹងក្នុងគណៈដែលប្រកបជាមួយនឹងលោភៈមូលចិត្តមានហេតុមួយគឺមោហៈហេតុហ្នឹងហើយអញ្ចឹងន័យហ្នឹងនិយាយតែប៉ុណ្ណឹងហ่ะមានរាប់អីតែប្រកបណាទៀតបានទេអត់មានអីត្រូវនិយាយចប់ត្រឹមហ្នឹងបានឈ្មោះថាអគ្គហេតគហៈនៈនៃនៃដែលនិយាយហើយអត់និយាយទៀតទេវាអត់មានអីត្រូវបកស្រាយទៀតព្រោះមានណាតែនិយាយតើក្រៅពីហ្នឹងទៀតនិយាយលែងបានព្រោះលោភៈប្រកបបានតែជាមួយលោភៈមូលចិត្តតែនិយាយមួយទោសៈក៏មិនបានតែនិយាយមួយមោហៈក៏មិនបានតែនិយាយក្នុងអហេតុកៈតែនិយាយក្នុងមហាកុសលក៏អត់បានរាប់ហើយអត់រាប់ទៀតទេនិយាយហើយអត់និយាយទៀតទេចប់ចំណែកទោសៈខ្លួនវាជាហេតុដែរអញ្ចឹងវាប្រកបជាមួយនឹងទោសៈមូលចិត្តខ្លួនវាមានហេតុប្រកបមួយគឺមោហៈហេតុហ្នឹងហើយអញ្ចឹងយើងសង្កេតឃើញក្នុងលោកទោសៈមូលចិត្តមានហេតុពីរគឺទោសៈហេតុនិងមោហៈហេតុហើយខ្លួនវាជាហេតុមួយអញ្ចឹងខ្លួនវាដើរតួជាឯកហេតុកៈចិត្តអញ្ចឹងញោមចំណាំឯកហេតុកៈចិត្តនិងឯកហេតុកៈចេតសិកខុសគ្នាណាហ្នឹងហើយឯកហេតុកៈចិត្តគឺមោហៈមូលចិត្តចំណែកឯកហេតុកៈចេតសិកណែតើតោងវិចិកិច្ឆាលោភៈនិងទោសៈចេតសិកនឹងវិញតើទៅទៀតទ្វិហេតុកៈចេតសិកចេតសិកដែលមានហេតុ2មាន19ណោះហេតុ2ហ្នឹងគឺមោហៈណាមោហៈចេតសិកហ្នឹងមានលោភៈនិងទោសៈហេតុពីព្រោះអីពីព្រោះ
មោហៈហ្នឹងវាកើតបាននៅក្នុងអកុសលចិត្តទាំង12អញ្ចឹងខណៈពេលដែលមោហៈទៅកើតជាមួយនឹងលោភៈណាក្នុងខណៈពេលហ្នឹងគឺមោហៈមានហេតុប្រកបមួយគឺលោភៈហេតុខណៈដែលមោហៈហ្នឹងទៅកើតជាមួយនឹងទោសៈខ្លួនឯងមែនទេអត់ទោសអាត្មានិយាយខុសនិយាយអញ្ចឹងចូលហេតុមួយមោហៈហ្នឹងវាមានហេតុពីរតែម្ដងព្រោះវាកើតជាមួយនឹងអកុសលចិត្តទាំង12ហ្នឹងហើយអញ្ចឹងវាបានលោភៈហេតុផងទោសៈហេតុផងហ្នឹងអត់និយាយម្ដងហើយម្ដងទៀតអាហ្នឹងអាត្មាច្រឡំកិហិតៈកិហិតៈម្ដងហើយម្ដងទៀតអានេះអត់និយាយនិយាយម្ដងហើយចប់ហ្នឹងហើយនិយាយពីនៃហ្នឹងវល់ច្រឡំគ្នាអាត្មាហ្នឹងអញ្ចឹងមោហៈហ្នឹងមានហេតុពីរហ្នឹងតែម្ដងអត់បំបែកពាក្យរាប់ហើយរាប់ទៀតទេរាប់ហើយមិនរាប់ទៀតអានេះនៃរាប់ហើយមិនរាប់ទៀតអញ្ចឹងមានហេតុពីរគឺលោភៈនិងទោសៈមូលហេតុដោយសារមោហៈហេតុនឹងប្រកបនឹងអកុសលចិត្តទាំង12 តដ្ឋិនឹងមានអញ្ចឹងតដ្ឋិក៏មានហេតុពីរដែរឧបតដ្ឋិវាកើតជាមួយនឹងលោភៈមូលចិត្តពីរដួងអត់ទោលោភៈមូលចិត្ត8ដួងគឺក្នុងលោភៈមូលចិត្ត8ដួងដែលកើតនឹងមានហេតុពីរគឺលោភៈហេតុនិងមោហៈហហេតុនឹងមានអ្នកក៏ប្រកបនឹងលោភៈមូលចិត្តមិញអាត្មាច្រឡំនិយាយថា8ដួង4ដួងតដ្ឋិមាន4ដួងគឺតដ្ឋិកតសំយុតិចិត្ត4ក៏មានហេតុពីរមានអ្នកប្រកបជាមួយនឹងតដ្ឋិកតវិបយុតិចិត្ត4ក៏មានហេតុពីរគឺលោភៈនិងមោហៈព្រោះខ្លួនឯងមិនមែនជាហេតុអញ្ចឹងអាចមានហេតុប្រកបដល់តែ2អិសាមច្ឆរិយកកច្ចៈក្រុមបោតោចតុកៈ4បាទោសៈវាមានហេតុ1មេគេមានហេតុ1ដល់កូនចៅមានហេតុ2ពួកកូនចៅគេអត់មានហេតុគេដកមេគេចេញដកតោសៈចេតសិកមួយចេញអញ្ចឹងក្រុមរបស់គេមានអិសាមច្ឆរិយកកច្ចៈហ្នឹងក្រុមរបស់តោសៈអញ្ចឹងវាកើតបានជាមួយតោសមូលចិត្ត2ដួងនៅក្នុងនោះមានហេតុ2គឺតោសៈហេតុនិងមោហៈហេតុណានឹងចេតសិកដែលប្រកបជាមួយនឹងអិសាមច្ឆរិយៈនិងកកច្ចៈហ្នឹងមិនមែនអិសាមច្ឆរិយៈកើតអត្តតោសៈឯណាមានតោសៈនៅក្នុងហ្នឹងអញ្ចឹងតោសៈក្នុងទីហ្នឹងដើរតួជាហេតុនៃអិសាមច្ឆរិយៈនិងកកច្ចៈវិញហើយចំណែកហេតុខ្លួនឯងនេះនឹងអលោភៈអតោសៈអមោហៈក៏មានហេតុពីរដែរហេតុពីរយ៉ាងដូចម្តេចណាញញោមរកចម្លើយឃើញឧទាហរណ៍អលោភៈហេតុពីរគឺអីគេហេតុពីរគឺអតោសៈនិងអមោមោហៈណាដល់និយាយអំពីអតោសៈមានហេតុពីរគឺអលោភៈនិងអមោមោហៈចំណែកនិយាយអមោហៈក៏មានហេតុពីរគឺអលោភៈនិងអតោសៈព្រោះសភាវៈហ្នឹងអត់ប្រឆាំងគ្នាទេតែបើអកុសលគេប្រឆាំងគ្នាបើគណៈមានលោភៈអតោសៈ
và cái này miền tô sắc lô phẹ phần đại mô hạ cát gặp tiếng ở nè phần này lô phẹ nắng tô sắc cát một nửa bàn chấm nay bay nè cái giá cả khnía cái ai gặp hiệp khnía phù phi và lõ cái rùm khnía giá cả khnía thơm bờ lõ ạ bị chăng khnía tế lõ đừng ở khnía ạ lô phẹ có lõ ạ tô sắc có lõ ạ mô hạ có lõ miền bằng thêm sắp phi vẹ căn để lõ chất nắng căn để lõ អត់ចំទោះហើយអ្នកឯងចង់ចូលមកគេចូលមកចេតសិក្សាប្រយោជន៍ចូលកាន់តែច្រើនធ្វើឲ្យចិត្តនោះកាន់តែល្អហ្នឹងហើយយ៉ាងហោចណាស់យើងមើលនៅក្នុងសោភណៈយ៉ាងហោចណាស់ក៏ត្រូវមាន2ដែរហើយសភាវៈ2ហ្នឹងតែងតែកើតជាមួយគ្នាជានិច្ចគឺអលោភៈនិងអតោតោសៈហ្នឹងហើយយ៉ាងហោចណាស់ក៏2ហ្នឹងដែរហ្នឹងទោះបីជាចិត្តហ្នឹងជាញាណប្រយុទ្ធបច្ចិតជាញ្ញនសម្បយុត្តត្រូវបន្ថែមអមោហៈមកទៀតអញ្ចឹងមានន័យថាក្នុង3ហ្នឹងសុទ្ធតែមានហេតុ2ទាំងអស់ដកមួយណាមកនិយាយមាន2ទៀតទៅហ្នឹងនឹងប៉ុណ្ណឹងតោះនេះយកមកស្លាយហ្នឹងតាមបានទេមានអមតោះនេះខ្ញុំកែវមណីជើញអត់ទេលោកម្ចាស់ខ្ញុំកំណាតមេដៃតាមបានខាយល់លោកម្ចាស់អត់មែនលើកទេតួនលោកចាស់តួនអត់មេដៃក៏បានថ្ងៃថ្មច្រឡំស្មានលើកដែរដាក់រូបឯដងលោកខ្ញុំឈុនហេងក៏បានលោកម្ចាស់គ្រូអាហ្នឹងសូមបញ្ជាក់ម្ដងទៀតលោកម្ចាស់គ្រូអាទ្វិហេតុកៈចិត្តហើយនឹងទ្វិហេតុកៈចេតសិកអាហ្នឹងខុសគ្នាលោកម្ចាស់គ្រូបាទនេះគណៈនេះហ្នឹងឯងអូខេតាទៅទៀតចឹងចឹងចូលនៃទី4នៃទី4គឺតិហេតុកៈចេតសិកហ្នឹងឯងតិហេតុកៈចេតសិកមាន27ចេតសិកក្នុងនោះគឺអហេរិកៈអនោតបៈឧទច្ចៈថេណមិទ្ធៈ5នេះមានអកុសលហេតុ3ក្នុង5ហ្នឹងមានអកុសលហេតុ3គឺហេតុ3ហ្នឹងឧទាហរណ៍អហេរិកៈកើតឡើងក្រមបកេមានក្រមមោចតុកៈហ្នឹងមោហៈអហេរិកៈអនោតបំអញ្ចឹងនៅក្នុងក្រមគេហ្នឹងអលោអអទោសមោហៈតើតួជាហេតុអញ្ចឹងអហេរិកៈអនោតបៈឧទច្ចៈហ្នឹងវាកើតគ្រប់អកុសលចិត្តទាំង12បើអហេរិកៈហ្នឹងកើតជាមួយលោភៈមានហេតុ3ដែរអើយអត់ទៅមានហេតុហ្មងមានហេតុ2ទេប៉ុន្តែនេះនិយាយដោយសរុបណានៃដែលនិយាយឲ្យរាប់ឲ្យមិនរាប់ទៀតទេអត់និយាយដោយគណៈគណៈនោះនោះទេបើថានិយាយថាអហេរិកៈកើតជាមួយលោភៈគណៈពេលហ្នឹងមានហេតុ3និយាយអត់ត្រូវតែបើនិយាយថា3ហ្នឹង3ដោយសរុបពេលកើតទាំងក្នុងលោភៈផងក្នុងតោសៈផងក្នុងមោហៈផងចឹងបានវាទៅជា3ថេតកៈ2ក៏ដូច្នោះវាមានគណៈកើតក្នុងលោភៈដែលជាសសង្ខារឹកក៏មានហេតុ2ប៉ុន្តែយើងអត់និយាយអញ្ចឹងណ៎នៃដែលនិយាយហើយអត់និយាយទៀត
រាប់ហើយអត់មកនិយាយដោយគណៈដកទៅនិយាយបដកនិយាយដោយថ្មអត់និយាយហេតុ3បានត្រូវពេលខ្លះហេតុ2ពេលខ្លះហេតុម៉ានមានតែហេតុ2ហ្នឹងឯងក្នុងលោភៈក៏លោភៈមោហៈក្នុងទោសៈក៏លោភៈមោហៈអតោសៈមោហៈទៅពេលរៀងគ្នាអាត្មាខ្លាចតែនិយាយច្រឡំមាត់ទេពេលខ្លះច្រឡំមកដឹងខ្លួនហេតុនឹងចង់និយាយលោទៅជាតោការចង់និយាយមោវាទៅជាលោភៈអីទៅវិញហ្នឹងហើយអញ្ចឹងមានហេតុ3ចំណែកសោភណៈចេតសិក22វាកុសលហេតុ3វាកុសលហេតុ3កុសលភណៈវាមាន25អញ្ចឹងក្នុង25ហ្នឹងមានចេតសិកដែលជាតួហេតុនៅក្នុងសោភណៈហេតុមាន3គឺអាលោភៈអតោសៈអាមោហៈអញ្ចឹងអស់ចេតសិក3នៅសោ22អញ្ចឹងក្នុង22ចេតសិកហ្នឹងក៏យើងអត់ដកមកនិយាយសរុបតាម22ពេលគណៈកើតមួយញាណវិបយុទ្ធមាន2ញាណសម្បយុទ្ធមាន3ក៏អត់និយាយអញ្ចឹងដែរគឺមានន័យថាក្នុងនីមួយនីមួយក្នុង22ហ្នឹងសត្វតែមានហេតុប្រកបទាំង3បានទាំងអស់ពួកពេលខ្លះវាកើតមួយញាណសម្បយុទ្ធពេលខ្លះមួយញាណវិបយុទ្ធតែចេតសិកហ្នឹងដដែលហ្នឹងញាណវិបយុទ្ធក៏ចេតសិកហ្នឹងញាណសម្បយុទ្ធក៏ចេតសិកហ្នឹងអញ្ចឹងបានខ្លួនវាបាន3ណាសរុបមកគឺបាន3ហេតុតចប់មួយទៀតស្រួលយល់ទេមេរៀននេះអត់បាក់យល់ទេ ចំណែកលេខ5ចតុហេតុកៈចេតសិកមានហេតុ4មិនមានហ្នឹងតាមពិតកាលនេះយើងបាច់សេក៏បានដែរបានឃើញលោកញាតិញោមឆ្ងល់ហ្នឹងញាតិញោមឆ្ងល់ថាមានចេតសិកមានហេតុ4អត់ក៏អត់មានទេអត់មានចេតសិកណាហេតុ4វាចែកអត្តកាដោយសារអីព្រោះកុសលក៏មាន3អកុសលក៏មាន3គេចែកដាច់ទៅឡែក4មានអីបន្ថែមណាកើតវាមិនអាចមានកុសលអកុសលលាយចូលគ្នាកើតសភាវៈ2ហ្នឹងចូលគ្នាអត់បានអញ្ចឹងមិនអាចជ្រៀតចូលគ្នាបានទេអញ្ចឹងបើខាងកុសលគេ3ខាងកុសលខាងអកុសលគេ3ខាងអកុសលដាច់ទៅឡែកពាក្យខ្មែរថាដូចទឹកហើយនឹងប្រេងអញ្ចឹងដូចភ្លើងហើយនឹងទឹកអញ្ចឹងក្តៅទៅជាអញ្ចឹងញោមប៊ុនណាមានអីអ្នកដែរនេះលេខ5លេខ4លោកចាស់នេះអបិតចេតសិកនេះមានហេតុ5ចាំសួរលេខ5លេខនេះនេះអាហ្នឹងហ្នឹងនេះអាដែរអបិតចេតសិកនេះមានហេតុ5វាទោសហេតុនេះអាហ្នឹងហេតុអាហ្នឹងលេខ5លេខមើលលេខដែលយើងសេះឲ្យមានម៉ែនហើយ1 2 3នេះលេខ5 4 5 6លេខ5ហ្នឹងម៉េចញោមញោមចង់សើលេខ5ម៉េចស្មាតយល់លោកម្ចាស់គ្រូប្រហែលគាត់ច្រឡំឲ្យលេខ5ហ្នឹងទៅចូលក្នុងអាទី5ចតុហេតុកៈហ្នឹងលោកម្ចាស់គ្រូនេះរំលាប់លេខគេមាន1 2 3 4 5អញ្ចឹងមកដល់ស្មាតស្មាតទៅរំលងលេខអូកណាច្រឡំមានទេស្មាតែអសក្រมហันមនមេះានចាស់គ្រូអសក្រហមនេះតែលេខរៀងគេនៅខាងកនេះណាតាបងកញ្ចប់ផ្សេងកណាកណា
មកកណ្ដាលញៀចអសហ្នឹងបានធ្វើកបាំងមើលឃើញជាងបាទអានអីចឹងតាចឹងតទៀតបញ្ចហេតុកចេតសិកមាន1ចេតសិកដែលប្រកបដោយហេតុ5បញ្ចហេតុកចេតសិកដែលមានហេតុ5គឺមាន1ចេតសិកគឺបៃតិណាពួកបៃតិគេកើតជាមួយចិត្តហ្នឹងហើយទាំង51ហើយ51ហ្នឹងមានទាំងកុសលក៏មានអកុសលក៏មានចឹងបៃតិវាកើតបាននៅក្នុងអកុសលចិត្តវាបានតែក្នុងលោភៈទេហ្នឹងហើយបានតែនៅក្នុងលោភៈ4ដួងដូច្នេះអត់មានទោសហេតុទេហើយចំណែកជាមួយនឹងសោភណចិត្តសោមនស្សវាបានទាំងអស់រហូតដល់លោកុត្តរៈតាំងពីមហាកុសលមហាវិបាកមហាកិរិយាឈានរហូតដល់លោកុត្តរៈចឹងមានទាំងអស់ញ្ញាណសัมយុត្តញ្ញាណវិបយុត្តអីមានទាំងអស់ចឹងបានទីខ្លួនឯងមានហេតុ5ចិត្តស័កនឹងបៃតិចិត្តស័កនឹងវាទោសចិត្តស័កដែលជាតួហេតុនឹងមួយ ចប់ណានេះក៏មិនពិបាកយល់ដែរព្រោះបៃតិវិការទៅជាមួយសោមនស្សលេខ7ចហេតុកចេតសិកមាន12គឺអញ្ញសមានាចេតសិក12វាបៃតិចេតសិកដែលប្រកបដោយហេតុ6ចហេតុកហ្នឹងមាន12គឺអញ្ញសមានាចេតសិកប៉ុណ្ណឹងទាំងអស់ពីព្រោះអញ្ញសមានាចេតសិកហ្នឹងឈ្មោះថាអញ្ញសមានាគឺជាចេតសិកដែលកើតស្មើទូទៅណានៃចិត្តដតីចឹង12ហ្នឹងវាកើតបានចិត្តម៉ានចិត្ត89ដួងឬក៏121ចឹងវានៅក្នុងហ្នឹងមានទាំងអស់លោភៈក៏មានទោសៈក៏មានមោហៈក៏មានអហេតុកៈហ្នឹងក៏មានដែរសោភណៈចិត្តអីទាំងអស់មានអញ្ញសមានាចិត្តសឹកទាំង12ហ្នឹងទាំងអស់វាបៃតិវិសាបៃតិនោះវាមានតែហេតុ5ណាវាអត់ប្រកបជាមួយនឹងទោសៈតែចំណែកក្រៅពីហ្នឹង12ទៀតបានទាំងទោសៈទាំងមោហៈអីទាំងអស់ចឹងបានជាមានហេតុ6ចាំហ្នឹងហើយញោមតើបាននេះអ្នកមិនយល់លើកដែរញោមប៉ុនណាជើញគណៈទៀនគណៈចង់ជាឡើងវិញទេណាថាអាហេតអាហេតកចេតសិក12ហ្នឹងគឺយើងដកតបៃតិចមួយទេអាហ្នឹងវាអាចកើតបានគ្រប់ចិត្ត89 121ហ្មងទេណាវាតបៃតិចមួយចេញហ្នឹងហ្នឹងហើយហ្នឹងណាគណៈចង់បញ្ជាក់ឲ្យច្បាស់គណៈសរសេរពងសរសេរទុកញោមជុនហេងត្រូវកណាឆ្ងល់កន្លែងស្ថាបនៈចិត្តសឹក PP មូលហេតុអីបានវាកសលហេតុ3ចេញញោចក្រោវាអលោភៈអត្រស័កនិងបញ្ញាចោលចក្រោព្រោះវាជាហេតុវាជាហេតុដែរត្រូវអតែដបីកនឹងវាជាហេតុដែរចក្រោអឺ
cái này chẳng cái này giờ lại cho nó chắc cross Và đó là bay năng hay cho mà bà cọp cho môi sao và nạ chết được sạc mà phải bí và ớt hẹt của dân dạy bị chết được sạc để bà cọp được hẹt ưu à. tiên là đó bà nhà dù bà nhà miền chết được sạc của màn anh ấn dạy bàn tay rồi hẹt ở trên nè mày riêng dân chân dạy bị hẹt mày riêng chúng ta hẹt từ xong cái hát kinh dạy bị đường hẹt do chết được sạc dạy bị hẹt do chất dạy bị hẹt dây bị hai bà con cho mùi năng chất hai bà con mới chết được sạch tại bà chết được sạch ná nè đây mình mang chị hát à nắng à dân dọc chết được sạch nắng đà tua chết được sạch đã bà con đời hại à bà nắng nhân tiền thế Ở hai chakra của nó, ở con chakra. ờ nhiều bọn ná đã đại cho mình phóng mai cho lòng ta thật tiết chân dân sẽ đọc hai đầm bài sử dụng mà vĩnh đây lục đạo pram này nó cứ để xa miền e cả hết cả vì hết cả thì hết cả bánh cha hết cả cha hết cả cha tổ hết cả còn là đại vì chạy ai thế làm phần mình mang trên này vậy thế pro với miền này và cọp tề chẳng bàn đạp pram này nó miền tại e cả hết tất cả vì hết tệ hết ban trả hết nên trả hết hay à hết tất cả có ở miền này ấy vậy đại chẳng bàn pi tiết nhưng khơi đây đau bầm phớt tới hai đây đã tập pram này pi tiết nó còn là bàn trẻ tề tại này và kế thì chẳng vậy tập pram chấm nói tề vì pro pram chấm nói nếu vì miền hai và cọp miền hai để trơn như vậy pi tiết nó còn là bàn trẻ hay là giờ nghệ riêng nó ở giờ tại bà dân dân đang pram này hay pi tiền mạnh giấy của bạn này bạn này bạn mạnh giấy ở đăng tiền tên giấy đã trở lại về chỉ mày riêng mỗi đại tờ nhưng giờ đọc máu e cả hết miền bấy thủy hạt miền bầm bốn tệ hạt miền phần bờ chạy được sắc bàn cho hạt miền môi chạy được sắc chạy hạt miền đọc pi chạy được sắc sẽ đọc mới cực hà sắp pi ấn cực bài nhé đọc thật Rất ở mặt là rồi này à chẳng dừng mơ tại tà rạng tới sẽ đọc này bạn anh coi kết luôn ai anh tới mà thà e cả hai tất cả rồi chết được sạc ấy bây giờ còn mơ mê riêng krau mới anh chẳng xa mơ nhìn nhau tình mất còn mơ mê riêng krau ấy còn bạc là tùm bò hằng khỏi mà nhé bạc sự phá hết mà xua lại chạy nhanh mà nẹ xmọt trầm bạc sự phá mong á hay lợt đáy nè à ê cả hệ tất cả miền man nhóm chân hay bạc sự phá Ê cả hai bay nó miên ở lô phe tôi xa hình với cái trà chắc rồi bay nó vậy nó miền hết mùi hạt môi chắc rồi ê cả nó ban môi nhưng mà xưa vì chơi cái cha miền hết mùi cứ ấy với cái trà chắc sắp chắc rồi. nè thưa mà xưa vì chơi cái cha chơi được sạc nó miền hết mùi cứ hết đi kì Cọp chỉ mỗi nó hạt mỗi nó cứ mô hạ hạt chắc rồi cho tô sạc
ចេតសិកប្រកបដោយហេតុមួយគឺហេតុអីមោហៈហេតុចក្រោពួកអីអាមានតែមោហៈហ្នឹងឯងហេតុមួយចក្រោណែត្រូវហើយតាណអញ៎្ចឹងអានរយអានចក្រោបាន100ហើយញោមណាទៀតមកញោមអឹងលៀងនាងតូចបាត់សភៅបាទឆ្លើយមកទ្វិហេតុកៈមានចេតសិក29អ្វីខ្លះរាប់ទាំង29មកណាចំបាញ់គុំលោកគុនចាស់ជម្រាបសួរធម្មញាតអចិត្តសឹកដែលមានចិត្តសឹក9ដែលមានហេតុ2ចិត្តសឹក9ដែលមានហេតុ2មានមានមើមានអ៊ីសាមច្ឆរិយៈកកុច្ចៈថេថេណៈមធៈហើយនឹងមើមានអាហិមើលនោះមិនឃើញនឹកចាំបានថាអ៊ីសាមច្ឆរិយៈសាមចារ្យកកចៈ3ប្រកចៈថេណៈថេតកតៈថ4េ5តថេតថៈ6ទីតថេមានអ្នក7ពុំសាបពពីលទៀតពុំពលហើយមកពីទៀតអីគេមោហៈមែនទេមោហៈមោហៈមោហៈមានលោកចាស់ប8របកបជាមួយនឹងទោសៈនិងលោភៈបាដៃមួយមួយទៀតអេក្របទៅហេអាមើមានតដ្ឋមេនៈតដ្អ៊ីឋសាអាមច្ឆរិយៈកកុច្ចៈថេណមត្ថៈបាដៃហើមួយយនឹងថៃមទោេហៈទីណាថៃណមត្ថមានឯងហអើត់យមមកានធទេមានឯងមានថៃណាឯងមានមានលោសភៈលោភៈលោភៈទោសៈវិញឯងមានអអនុលលោោភភៈទោសៈៈអត់មានហេរកៈឯងហេតុពីញោមរាប់យល់អមវិញអេសាមច្ឆរិយៈកកច្ចៈបានត្រូវហ៎ណាណាដឹងអនុ3ហើយគេដល់បអញ្ចងឹងហេតុកៈអត់មានទេអញ្ចឹងអេសាមច្ឆរិយៈកកច្ចៈតទ្ធិនឹងមានអ្នក5មោហៈ6ប្រមហួើយយមកទីទៀតតោបណ្ឌិត3ទៀតអតោសៈអមោហៈអលោភណាណាអលោភៈអតោសៈនិងអមោហៈលោកម្ចាស់អូអរគុណច្រើនបាយបាយណ៎ប្រុងនឹងច្បាស់ហើយនៅពេលហើយ
na phanh công quân cha Không, bạn hãy tới cho mình sẽ bảo vinh nhé. Này ngày còn buồn thêm à lô phép tàu sát màu hai hai ta lời mơ nè mình to tệ hệ tất cả mà hai ta một đạp chmua mạ rồng á nhưng bạn thâu hạ lời đại môn kê lời mạ rồng ta cần xong mắc cá phanh công lộng chắc rú xong cực nhiệt nhiệt thọ ở khnì tệ hệ tục cả đại miền một phanh ba chế tật sắc nắng miền không sao phần nào chế tật sắc miền một phanh pi vi vi ạ lô phe ạ tô sắc ạ mô hạ bay chân hay nơi không nơi không ở bộ ạ có sao chế tật sắc với miền ក្នុងអា out អីក្នុងមោហៈចេតសិកមោហៈអហេរកៈអហេរកៈអនោតបៈឧទ្ធេចៈថេណៈហើយនិងមិទ្ធៈមាននៅក្នុងក្រមមោហៈមោចតកៈ4ហ្នឹងមាន3លោកម្ចាស់គ្រូគឺអហេរកៈអនោតបៈឧទ្ធេចៈហើយនិងក្នុងថេតកៈ2មានមិទ្ធៈថេណមិទ្ធៈចឹង5នឹងបូកនឹង22ដែលក្នុងសោភណៈនឹងលោកម្ចាស់បាន27ទៀតអរគុណបាទហ្នឹងហើយទៅហ្នឹងហើយអញ្ចឹងយើងរកហេរកៈអនុតបៈថេរកៈនឹង5ទៅហើយនឹងសោភណៈ22ហ្នឹងស្រួលចាំសោភណៈ22បធញ្ម្មចរោហគេលឹះចាំកលើសតែប៉ុណ្ណឹងអីនេះអាញោមណាទៀតមករងហេតុ1អបញ្ចហេតុហេតុ5គណៈសូមស្វាគមន៍លោកចាស់គ្រូសូមគោរពជម្រាបសួរដល់លោកគ្រូនិងបងប្អូនធម្មញាតិទាំងអស់បញ្ចកហេតុចេតសិកដែលមានហេតុ5មាន1ចេតសិកលោកចាស់គ្រូគឺបីតិចេតសិកលោកចាស់គ្រូមានហេតុ5វាទោសហេតុចេញគណៈសូមអរគុណចាក់ហេតុមាន12ចរិយសក្តិញោមឃើញស្រីរតណាថ្វាយអង្គមលោកម្ចាស់គ្រូអញ្ញសមានៈ12មានហេតុ6វាបិវាបិតិលោកម្ចាស់ចាំបែណាអញ្ញសមានៈ12វាបិតិ1លោកម្ចាស់មានណហាេតុ6អើត្រូវចឹងប៉ុណ្ណឹងឯងណាជាការដឹកនៅក្នុងអគ្គហេតគហណៈនៃលើចូលន័យទី2ណាន័យទី2នេះគឺន័យដែលរាប់ហើយមិនរាប់ទៀតទេគហេតគហណៈនៃមាន4ន័យណាហើយយើងមើលទី1លោកដាក់មកហេតុកៈចេតសិកអានេះវាមានន័យបើគេខាងលើនោះហេតុកៈចេតសិកអត់ន័យគេបញ្ជាក់ថាហេតុកៈចេតសិកចេតសិកអត់មានហេតុមិនមានអានេះគេមានន័យបើគេគឺហេតុកៈចេតសិកមានតែជាមានវិញពាក្យតដែលតែន័យលែងតដែលណាហេតុកៈចេតសិកបែរទៅជាមានចេតសិកដែលជាហេតុកៈចេតសិកដែរនៅពេលណាគឺយកចេតសិក13គឺអញ្ញសមានាចេតសិក13វាឆន្ទៈ
មោហៈចេតសិកមួយហ្នឹងហើយមានន័យថារាប់ដែរណាហេតុកចេតសិកក្នុងគណៈដែលប្រកបជាមួយនឹងអហេតុកចេត18ណាអញ្ញសមាណាចេតសិក12ហ្នឹងខណៈដែលប្រកបជាមួយនឹងអហេតុកចេត18គឺជាអហេតុកចេតសិកទាំងអស់ហ្នឹងហើយតែក្នុងន័យទី1អហេតុកចេតសិកអត់មានតែអាត្មាសួរលើកពីថាអញ្ញសមាណាអហេតុកមានចេតសិកប៉ុន្មានមាន12សួរតែ12ហ្នឹងជាចេតសិកអត់មានហេតុទេយើងនិយាយក្នុងន័យនោះនិយាយក្នុងកិហេតៈកិហណៈនៃនិយាយបានតែដល់នៅក្នុងអកិហេតៈកិហណៈនៃនិយាយអត់បានណាថាចេតសិកអត់មានហេតុគឺมันមានចេតសិកណាក៏មានហេតុប៉ុន្តែនិយាយដោយខណៈមានន័យថាមានខណៈដែលត្រូវនិយាយបានខណៈដែលប្រកបជាមួយនឹងហេតុកៈចិត្ត18អត់ហេតុហ្នឹងភាសាវេទនាសញ្ញាចេតនាទាំងអស់ហ្នឹងសុទ្ធអត់ហេតុទាំងអស់អត់មានលោភៈទោសៈមោហៈអលោភៈទោសៈអមោហៈប្រកបក្នុងហេតុកៈអត់មានសំបីតែមួយដួងចឹងបានឲ្យឈ្មោះថារាប់ហើយរាប់ទៀតណានិយាយណាកន្លែងណាដែលអាចរាប់បានយកមកនិយាយកន្លែងណាដែលអាចនិយាយបាននិយាយណាគឺនិយាយបានតែនៅក្នុងហេតុកៈចិត្តប៉ុណ្ណឹងឯងតែបើយកអញ្ញសមាណានឹងទៅនិយាយជាមួយលោភៈថាវាជាហេតុកៈហេតុអត់ថាជាហេតុកៈចេតសិកអត់បានអញ្ញសមាណាទៅប្រកបជាមួយនឹងមហាកុសលថាវាជាហេតុកៈចេតសិកនិយាយអត់បាននិយាយខុសរឿងព្រោះមានហេតុនៅក្នុងហ្នឹងបាទចំណែកមោហៈចេតសិកជាអហេតុកចេតសិកនិយាយនៅពេលណាគឺនិយាយនៅពេលដែលវាកើតជាមួយនឹងមោហៈមូលចិត្តពីរដួងចឹងមោហៈមូលចិត្តមានហេតុមួយគឺមោហៈហេតុចំណែកមោហៈចេតសិកបើនិយាយនៅក្នុងកិហេតៈកិហណៈនេះមានហេតុអត់មានហេតុកិហេតៈព្រោះមោហៈមូលចិត្តនឹងវាមានតែហេតុមួយគឺមោហៈហេតុអីយេដូចបើយកហេតុនឹងមកនិយាយទៅហើយអញ្ចឹងខ្លួនវាអត់មានហេតុប្រកបអញ្ចឹងចេតសិកដែលប្រកបជាមួយនឹងមោហៈមូលចិត្តពីរដូចមានតែហេតុមួយគឺមោហៈហេតុឥឡូវនឹងយកហេតុខ្លួនឯងមកនិយាយបាត់អញ្ចឹងឈ្មោះថាមោហៈចេតសិកជាអហេតុកចេតសិកក្នុងខណៈដែលប្រកបជាមួយនឹងលោភៈមូលៈអត់ទោមោហៈមូលៈនៃចិត្តតានបានទេញោមដាក់បានអត់អត់ទេលោកម្ចាស់ស្ដាប់អស្ត់នាបានសុំម្ដងទៀតលោកម្ចាស់សុំម្ដងទៀតលោកម្ចាស់ដាក់បានតែអត់យល់ហ្នឹងហើយមួយមួយបានហើយចាក់ត្រូវចាក់ឡើងខ្ញុំសុំចាក់យល់ក្បាលក្បាលអាខូក្បាលអត់ចាំងតអានចាក់ត្រូវចាំងឲ្យមួយមួយមិនមួយមួយដោយលោកគ្រូរស់សុផាទេនេះលលោកកម្តចាាស់បានលោកតាលោកម្ចាស់កណាសូមឱកាសទៀតអើមានន័យថាកលែងទី1ហ្នឹងបើអញ្ញសមាណាចេតសិក12វាឆន្ទៈហ្នឹងបើកើតនៅក្នុងអហេតកៈវាអត់មានហេតុប្រកបជាមួយតែបើវាកើតនៅក្នុងមោហៈមូលចិត្ត2ដួងវាមានហេតុមួយវាមានហេតុមួយវាមានមោហៈ
មួយវាប្រកបជាមួយអញ្ចឹងឯងលោកម្ចាស់គ្រូចង់មានន័យថាអញ្ចឹងលោកគ្រូលោកម្ចាស់គ្រូទៀតអរប្រកបណែវាន័យថាអញ្ញសមាណាចេតសិក12ហ្នឹងយើងចាំឲ្យមិនអញ្ចឹងឯងអញ្ញសមាណាហ្នឹងអចិត្តអូខេក្នុងអកុសលអហេតុកចេតសិកអត់ទៅចេឡំអហេតុកចិត្តហ្នឹងมันមានចេតសិក12ហ្នឹងមិនអញ្ចឹងឯងយោត្រប់ទាំងអស់ណាកណាទៀនមិនមែនមានគ្រប់ដួងឯងសរុបទាំងអស់មានតែ12កណាទៀនអញ្ចឹងអញ្ញសអូមាកណណាាចេតសិកហ្នឹងទៅប្រកបមួយជាមួយនឹងអហេតុកៈវាមិនអត់មានហេតុមិនអញ្ចឹងឯងយ៉ាងមែនអត់ញោមណាអត់ហើយទេបណ្ដលនេះអត់កហណ្េដតាុលោកម្ចាស់នឹងអញ្ចឹងក្នុងចិត្តសឹក12វាឆន្ទៈហ្នឹងឧទាហរណ៍ថាបើវាទៅប្រកបជាមួយនឹងចិត្តដែលអត់មានហេតុគឺវាស្របជាមួយនឹងចិត្តដែរអញ្ចឹងលោកម្ចាស់អត់មានហេតុដូចគ្នានងកណាលោកម្ចាស់កណាអរគុណនេះដូចពាក្យខ្មែរគេនិយាយថាចូលស្ទឹងតាមបាត់ណាហ្នឹងហើយទៅកន្លែងណាគេអត់ក៏អត់ទៅទៅកន្លែងគេអត់ផឹកស៊ីអត់គេដែរទៅកន្លែងណាគេផឹកផឹងគេដែរហ្នឹងហើយទៅកន្លែងគេនិយាយដើមគ្នានិយាយដែរទៅកន្លែងណាគេរៀនធម៌គេនិយាយធម៌ទៅយើងអត់និយាយដែរទៅឧទាហរណ៍អញ្ចឹងណានឹងកបៃស៊ីនឹងអងនឹងចាហ្នឹងហើយស្របប្រណបខ្លួនណាទៅតាមស្ថានភាពហ្នឹងហើយដល់តែអញ្ញសមាណាហ្នឹងទៅប្រកបជាមួយនឹងមហាកុសលមានហេតុម៉ានមានហេតុ3តាមសំគាល់ណៃបមីានតាហមេតុសំបីគួរសំគួរហ្នឹងឯនេះវាបដូរស្ថានភាពអញ្ចឹងបានចេតសិកហ្នឹងវាឲ្យថាឈ្មោះឲ្យឈ្មោះថារាប់ហើយរាប់ទៀតកន្លែងរាប់កន្លែងដែលអត់ហេតុក៏រាប់ចង់និយាយទៅកន្លែងហេតុក៏រាប់ចេតសិកមកនិយាយបានទៀតមានន័យថាដក12ហ្នឹងទៅនិយាយមួយចិត្តណាផ្សេងទៀតវាមានហេតុតែនិយាយក្នុងគណៈជាមួយអហេតុកៈអត់ហេតុតោះនេះអញ្ចឹងចាប់បានលោកចាស់ញោមចន្ទហេងតើនៅសម្រាតនៅលោកចាស់ដល់អណៃចាស់ក្រៅតែនឹងរៀងសពេចដែរមិនតន់តន់ច្បាស់ចាស់ក្រៅបាទគណៈមិញចាស់ក្រៅធរៈមិញអញ្ញសមាណា13វាឆន្ទៈមួយចាននៅ12អញ្ចឹងប្រកបជាមួយអហេតុកៈ18អញ្ចឹងបានដល់កន្លែងហ្នឹងបានតែចិត្តសឹកមួយគឺមោហៈចិត្តសឹកមែនអត់ចាស់ក្រើមោហៈចិត្តសឹកនោះប្រកបអត់មានហេតុបបមួយតបបងអត់យល់ហេតុអូនអូនឈុនហេងកន្លែងហ្នឹងអអញ្ញសមាណាចេតសិក12វាឆន្ទៈហ្នឹងបើវាកើតនៅក្នុងពួកអហេតុកៈចិត្តវិញវាអត់មានហេតុទេមិននៅក្នុងអហេតុកៈมันអត់មានហេតុបើវាទៅកើតនៅក្នុងអញ្ញសមាណាចេតសិក12ហ្នឹងបើវាកើតនៅក្នុងមោហៈមូលចិត្ត2ដួងវិញវាមានតែមោហៈហេតុ1អញ្ចឹងឯងអូនឯងចិត្តវិញទៅបានវាចាញ់ចិត្តដែរចាញ់យល់ឡើយចឹងបើសិនជាយើងទៅយកចិត្តពីមោហៈពីរដួងនោះវិញបានមោហៈចិត្តសឹកមួយដួងអញ្ចឹងណាបង
នឹងហើយបានមានមោហៈមួយនៅក្នុងនឹងអញ្ចឹងណាចាចាបាទចាំបតាាមនយយលល់កណាយល់អញ្ចឹងត្រូវអត់លោកសាគ្រូខ្ញុំយល់តែវិញបងខ្ញុំចង់និយាយថាមោហៈចិត្តសប1ហ្នឹងគេចង់និយាយកើតជាមួយហេតុវាអត់មានហេតុប្រកបជាមួយបាននៅក្នុងអហេតុកចិត្តសប1នេះខ្ញុំគិតថាអញ្ចឹងណាមខ្ញោុំហគៈិតហ្នថឹាងណយាើងមោហៈចាហ្នឹងវាវាអាចបានទេប្រកបមោមកហយីៈហេតុកៈហ្នឹងវាអត់ហេតុហ្នឹងហើយហ្នឹងហើយត្រូវហើយអញ្ញសមាណាហ្នឹងត្រូវបើកាត់ក្នុងហេតុកៈវាមានហេតុកើតជាមួយទេខ្ញុំដំបូងអត់យល់ឡាមោហៈចិត្តសប1ស្អីអត់យល់ហើយតើចង់ក្រោយមកយបាលនស្ដដាែប់របមាែននហ្នឹងអូនឹងមកពីណាអត់យល់តែអញ្ចឹងមោហៈចិត្តសឹកយើងទៅនិយាយរឿងចិត្តហ្នឹងអត់យើងចាប់ដែរដល់យើងមកនិយាយនេះមកនិយាយនៅក្នុងចិត្តសឹកដែលប្រកបមួយហេតុអានេះអត់មានប្រកបមួយហេតុទេណាអរលោកម្ចាស់សរសេរមកគូចេះស្រួលយល់ថាយើងគិតពីចិត្តសិនចាស់ណាមោហៈបុលចិត្តវាមានពីរដងគឺវិចិកិច្ឆាសម្បយុត្តមួយឧទិច្ចសម្បយុត្តមួយនៅក្នុងហ្នឹងមានចិត្តសឹកដែលប្រកបមានម៉ានដងខ្ញុំចាំហ្នឹងមាន15ហ្នឹងណា15លោកម្ចាស់គ្រូ15ពី15ចិត្តសឹកឧទិច្ចមាន15ដែរមែនទេកណាអញ្ចឹងនៅក្នុងវិចិកិច្ឆាមានហេតុប្រកបឯងវិចិកិច្ឆាមានមោហៈហេតុមួយលោកម្ចាស់មានគ្រមូកហាក់ហេតុមកញ៉ាឆាក់ក្រោយណាមានហេតុមួយអញ្ចឹងមានន័យថានៅក្នុង15នេះវាមានហេតុមួយអញ្ចឹងបើគិតទៅចេតសិកមានតែ14ឯងនៅសល់វាមានដកហេតុមួយមែនទេណាគឺកមណោាហៈហេតុនេះ15ដកហេតុមួយដែរគឺមោហៈហេតុ14នឹងមសោល់ហៈហេតុនឹងដកនៅសល់14មួយនិយាយពីដកមួយមិនត្រូវលោច្រឡំដក14ណាណាអញ្ចឹងមានន័យថាដកមោហៈហេតុមួយអញ្ចឹងមួយមួយនេះគឺមានន័យថាមោហៈហេតុនេះក៏មោហៈហេតុដែរហ្នឹងហើយអញ្ចឹងបើនិយាយពីចិត្តពីរដងនេះវាមានហេតុមួយដូចគ្នាគឺវិចិកិច្ឆាសម្បយុត្តក៏ហេតុមួយឧទិច្ចសម្បយុត្តក៏ហេតុមួយអញ្ចឹងបើយើងនិយាយសរុបមកថាមោហៈមូលចិត្តមានហេតុមួយគឺមោហៈហេតុហេតុមោហៈហេតុប៉ុណ្ណឹងដល់អញ្ចឹងគេសួរវិញសួររមោហៈចិត្តសឹកវិញវាមានហេតុប៉ុន្មានអញ្ចឹងយើងយល់ហើយយល់ថានៅក្នុងមោហៈអមត់ូលចិត្តមានតែហេតុមួយគឺមោហៈចេតសឹកនឹងហើយយកមោហៈចេតសឹកចមេកនិតយាយថាមានហេតុប៉ុន្មានអត់មានអត់មានប៉ិនអត់អត់មានហ្នមឹងាននិយាយតែនៅក្នុងគណៈដែលវាកើតជាមួយមោហៈមូលចិត្តទេណាកណាអានេះកណាទេកណណាាអត់តន់លោកម្ចាស់គ្រូកណាតន់អានេះកលោណកាចិត្សតួរតួនកណាសុំសួរមើលថាអាដែងវាអត់មានហេតុការជាមួយនឹងបើយើងនិយាយពីអញ្ញសមាណាវា12វាឆន្ទៈមួយអញ្ចឹងវាមាន12 12យើងបូកអាអត់ហេតុមួយទៀតគឺមោហៈវាអត់មានហេតុណាប្រកបមួយវាអញ្ចឹងអានឹងមួយទៀតអញ្ចឹងវានិយាយពីវាអត់មានហេតុប្រកបជាមួយប្រកបទៅវា13ហ្នឹងទេណាហ្នឹងហើយហ្នឹងអត់ទេបងបងឯងយល់ចឹងខុសហើយអាហ្នឹងលើកលែងតែមោហៈហ្នឹងចេតសិកហ្នឹងកើតនៅក្នុងមោហៈមូលចិត្តដូចទេបានអត់មានហេតុបងចអំត់ណែទេកលោហៈមូលកាចិត្នតនហ្និឹងយបើាយកើទតេនៅក្នុងកាលនោិយាយហៈ13មូលនិយាចយិត្តយាមវានហេតុអ្វីអ่ะបងកន្លែងហ្នឹងអ่ะបងសរុបគឺសរុបចេតសិកបងមសករុបអចេងតយសិកកមករងបាត់សួរ13នឹងបានវិណានេះបានអញ្ញសមាណា12នឹងមោហៈចេតសិកមួយខ្ញុំកណនិយាាយជាខ្ញុំនិយាយមកតោះខ្ញុំនិយាយស្ដាប់យល់ចេតសិកដែលអត់មានហេតុប្រកបជាមួយនឹងខ្ញុំថា
វាមានអញ្ញសមាណា12វាឆន្ទៈមួយបូកនឹងមោហៈមួយទៀតនឹងឲ្យមោត្រហូៈវមួយទៀតគឺវាអត់មានហេតុទេអាបីអា13ហ្នឹងនឹងឲ្យពួកខ្លួនវាជាហេតុស្រាប់ហើយបាទបាទបាទចង់ចនិយាយចឹងណាាំឲ្យត្រូវហើយត្រូវហើយហ្នឹងហើយហ្នឹងមិញយកមកអារម្មណ៍ច្រឡំលោកចាស់គ្រូកណានៅអត់ទាន់ដាច់ស្រេចកន្លែងហ្នឹងគាត់ថាអញ្ញាសមាណា12វាឆន្ទៈហើយទៅហើយនឹងមោហៈហេតុមួយហ្នឹងអាហ្នឹងអត់មានហេតុប្រកបជាមួយកណាដូចអត់ច្បាស់កន្លែងហ្នឹងដោយសារតែអញ្ញាសមាណាចេតសិកហ្នឹងมันកើតរូបសព្ទចិត្តសាធារណៈចេតសិក7มันកើតគ្រប់ចិត្តលោកចាស់ហើយតើមោហៈមូលចិត្តហ្នឹងมันកើតគ្រប់ណាអកុសលចិត្ត12តែអញ្ចឹងមិនក៏អត់មានហេតុអ្នកអត់មានហេតុប្រកបជាមួយលោកចាស់ក្រុមជាមោហៈនៅក្នុងមោហៈមូលចិត្តមានហេតុពីណាអត់មានទេចាបាទក្នុងមោហៈមូលចិត្តពីរដួងអញ្ចឹងមានហេតុមកពីណាប្រចឹងកបជាថមួែយមោហៈមូលចិត្តមួយទៀតដែលមោហៈមូលសិទ្ធសម្បយុទ្ធនៅក្នុងមោហៈមូលចិត្តពីរដួងណាអត់ទេអញ្ចឹងបានខ្ញុំចង់និយាយហ្នឹងថាបើសិនជាមោហៈហ្នឹងកើតនៅក្នុងមោហៈមូលចិត្តអាហ្នឹងបានអត់មានហេតុហើយអញ្ញាសមាណា12ហ្នឹងបើកើតនៅក្នុងអហេតុកចិត្តអាហ្នឹងបានអត់មានហេតុតែបើសិនជាគាត់និយាយថា13ហ្នឹងអត់មានហេតុប្រកបជាមួយមិនត្រូវខ្ញុំចង់និយាយអញ្ចឹងមិនដែរលោកចាស់គ្រូខ្ញុំកណាគិតអញ្ចឹងខុសឬមួយក៏យ៉ាងណាលោកចាស់គ្រូហើយក៏ខ្ញុំកណាយល់ខុសបងមករងចែកខុសហ្នឹងឯងនៅមករងខុសហ្នឹងឯងនៅក្នុងមោហៈចិត្តសឹកហ្នឹងអត់មានហេតុទេមករងអញ្ចឹងវាត្រូវប្រកបជាមួយនឹងអហេតុកៈបានអញ្ចឹងយល់ដែរមករងនៅបើដល់យើងគិតនៅក្នុងអញ្ញសមាណាចេតសិកយើងដកតែឆន្ទៈមួយទេវានឹងសល់12ដល់យើងបូកជាមួយនឹងមោហៈចេតសិកមួយទៀតប្រកបជាមួយនឹងអហេតុកៈអញ្ចឹងអានឹងនិយាយតែក្នុងអហេតុកៈចិត្តអញ្ចឹងហីបាននិយាយក្នុងអហេតុកៈចិត្តអានោះខ្ញុំយល់ស្របអត់ទេណាមោហៈអីអានេះហេតុកៈចេតសិកតាមិននិយាយហេតុកៈចិត្តទេតើកើតក្នុងអហេតុកៈអរគុណណាបងម៉ាក់ខ្ញុំបងម៉ាក់រងខ្ញុំសូមឱកាសពួកអាអញ្ញសមាណាចេតសិក12វាវាកើតនៅក្នុងអហេតុកៈវាមិនអត់មានហេតុប្រកបជាមួយហើយនៅក្នុងមូលចិត្តពីរដួងហ្នឹងវាមិនមានហេតុមួយប្រកបជាមួយហ្នឹងគឺអាមោហៈហេតុហើយអាមោហៈហេតុហ្នឹងវាប្រកបជាមួយចេតសិកជាមួយហេតុណាទៀតអត់វាអត់មានប្រកបជាមួយហេតុណាមួយផ្សេងទៀតទេពួកខ្លួនវាជាហេតុស្រាប់ចង់បានគេរាប់ចូលមួយទៀតតើពីបងបាទគាត់ចង់និយាយនឹងសួរចង់និយាយថាចិត្តសឹកដែលកើតទៅក្នុងអហេតុកចិត្តទាំង12ហ្នឹងណាវាឆន្ទៈហ្នឹងណានឹង12ហើយហើយថែមោហៈមួយទៀតដែលនៅក្នុងមោហៈមូលចិត្តពីរដួងនោះសិតអត់ហេតុទាំងអស់ចា៎ហ្នឹងហើយចា៎បាន13ចា៎ខ្ញុំចង់មានន័យថាអញ្ចឹងណាបើសិនជារោនៅក្នុងអហេតុកចិត្តហើយនឹងមោហៈមូលចិត្តអាហ្នឹងខ្ញុំយល់ដូចបងបងគាត់និយាយហ្នឹងអាហ្នឹងមោហៈមូលចិត្តកាមោហៈចេតសិកកើតនៅក្នុងមោហៈមូលចិត្តអត់មានហេតុប្រកបជាមួយទេចាហើយទៅអញ្ញាសមាណា12វាឆន្ទៈហ្នឹងបើកើតនៅក្នុងអហេតុកៈក៏អត់មានហេតុប្រកបដែរខ្ញុំយល់ថាអញ្ចឹងខ្ញុំស្មានតែបើយកនិយាយថាអញ្ញាសមាណា12ហ្នឹងហើយនឹងមោហៈមួយហ្នឹងมันមានហេតុប្រកបជាមួយនៅក្នុងចិត្តអត់ទេព្រោះអីអាហ្នឹងវាបើកើតនៅក្នុងចិត្តណាបើកើតនៅក្នុងលោភៈមូលចិត្តមានហេតុ2បើកើតនៅក្នុងមហាកុសលមានហេតុ3ខ្ញុំចង់មានន័យថាអញ្ចឹង
អកណាកញ្ចឹងមកសំលោកចាក្រោះកណាសំសោនំចាក្រោះគ្រូថែមកឲ្យអស់សង្ស័យហើយមកហើយស្រលឲ្យបាក់ចែកគ្នាវិលមុខចែកបាយវិញថ្នាក់ឡើយកណាខំមកទៅទៅលំចាក្រោះកុំចាស់គ្រូនៅនឹងកុំឲ្យបាយគ្នាបាយឈាមចាស់គ្រូសេមកឡើងស្អាតហើយនេះមើលនេះអត់ដាក់ឈប់ច្រឡំហ្នឹងលោកចាស់គ្រូសេមកទៅអញ្ចឹងគឺគណៈប្រកបនឹងអកុសលអហេតុកចិត្ត18មោហៈចិត្តសឹកដែលมันមានហេតុគឺគណៈប្រកបនឹងមោហៈមូលចិត្ត2អញ្ចឹងបានគេនិយាយថារាប់ហើយរាប់ទៀតតិចទៀតយករឿងហ្នឹងមករាប់ទៀតហើយណារាប់ដូចញោមអរងនិយាយអញ្ចឹងណារាប់អញ្ញសមាណានឹងទៅប្រកបជាមួយនឹងហេតុនឹងមាននិយាយនៅមុខទៀតមេរៀននឹងគឺនិយាយគណៈផ្សេងគ្នាតានេះវាធ្វើការផ្សេងគ្នាអញ្ចឹងណាណាណាសូមមកកានទីលោកម្ចាស់ថែមចិត្តនេះ18ឯងលោកម្ចាស់និយាយថែមអាហេតុកៈចិត្តមួយទៀតក៏មកច្រឡំអាហេតុកៈចិត្តសឹកខាងលើព្រោះនៅអ្នកអត់បានស្ដាប់បាក់ច្រឡំនេះ18ឯងមានច្រឡំចិត្តសឹកណាស់ទៀតនេះជាច្រឡំលើខ្លាចខ្លាចច្រឡំនិយាយថាហេតុកៈចិត្តសឹកឲ្យច្បាស់មែនតើតាចឹងតទៅទៀតណាចឹងយើងអាចតនបានតិចទៀតយកអញ្ញសមាណាទៅនិយាយទៀតហើយមេរៀនអស្ចារ្យបន្តកណាយល់ថាអញ្ចឹងតែក្នុងចំណោមបងសួរមិញហ្នឹងខ្ញុំកណារៀមវគ្គដោយសារមិនដឹងថានៅក្នុងអហេតុកចិត្តអញ្ចឹងលោកចាស់គ្រូកណាសូមអភ័យទោសបងនប់ជួយបាត់អ្នកមិញលឹមសខុមមួយផងកម្មតោសចាស់គ្រូគាត់បានមញូតឬសលេងឡានចូលអឺលោកគ្រូខ្ញុំដូចអត់មានខុសហោះទេអូបងកែមនីបងជួនហេងជួយបាត់អូខ្ញុំខុសហោះដែរលោកគ្រូខ្ញុំអត់ដឹងសោះតាអហេតុកៈចេតសិកមាន20អាចឡាមអហេតុកៈជាប់មាត់អេកហេតុកៈអេកហេតុកៈមាន20ចេតសិកគឺអញ្ញសមាណាចេតសិក11អហេរកៈ1អនតបៈ1ឧទចៈ1វិចិកិច្ឆា1អញ្ចឹង20ហ្នឹងយើងបូកទៅ11បូកនឹង2 3 4 515បូកនឹងអីទៀតនេះនឹងក្រោមនេះទៀតនេះចាំនិយាយតទៀតអញ្ចឹងនៅក្នុងហ្នឹងយើងឃើញអាត្មារាប់មកវគ្គ15ខាងលើហ្នឹងអញ្ញាសមាណា11 11ហ្នឹងវាអី11ហ្នឹងអញ្ញាសមាណាចេតសិក11ខ្ញុំរកកន្លែងវាឃើញអត់ញោមជុនហេងឃើញចាក្រោវាបៃតេអេឆន្ទៈនៅសល11វាបៃតេនឹងឆន្ទៈហេតុអីបានវាបៃតេនឹងឆន្ទៈព្រោះបៃតេអត់កើតជាមួយនឹងហេតុមួយនឹងទេចាក្រោមានបៃតេឆន្ទៈនឹងវាចោលដែលសិសាបៃតេមានហេតុម៉ានបៃតេ
បៃតេមានហេតុបីតិហេមែនទេនឹងហើយតិហេមានបៃតេហេតុបីនឹងហើយចាស់ក្រោហើយសុបៃកតេមានហេតុ5មានហេតុ5អូនឈុនហេងគាត់កើតនៅកន្លែងទាំងអស់ហ្នឹងលើកលែងតែទោសៈតាអូនទោសៈមូលចិត្តក៏អត់កើតទេក្រែមហ្នឹងគាត់កើតច្រើននៅគ្រប់ចិត្តហ្នឹងបៃតេវាដកទោសៈហេតុហើយត្រូវហើយនៅក្នុងនេះគេនិយាយពីហេតុមួយមើលវិញក៏ចោតតែបែបប្រកបនឹងហេតុមួយគឺមោហៈហេតុអញ្ចឹងបៃតេប្រកបមួយមោហៈឬអត់អត់ទេហ្នឹងហើយបៃតេហ្នឹងវាប្រកបជាមួយនឹងលោភៈក៏ហេតុពីរក៏មួយទោសៈអត់បានក៏មួយមោហៈអត់បានក៏មួយមហាកុសលក៏ហេតុ3ហ្នឹងហើយអញ្ចឹងកន្លែងនេះគេនិយាយហេតុមួយគឺមោហៈហេតុអញ្ចឹងហើយចំណែកឆន្ទៈក៏មានហេតុច្រើនដែរប្រកបមួយលោភៈមានហេតុ2ក៏មួយទោសៈមានហេតុ2ណាអញ្ចឹងអ្វីដែលយើងឃើញបានគឺ11ហ្នឹងវាអីវាបៃតិនឹងឆន្ទៈបៃតេឆន្ទៈអញ្ចឹងនេះឡើងមកសយម្ករមកអារម្មណ៍ាក្រោសម្រាយរៀងឆើតឆន្ទៈក៏បានដែរចាក្រោសឹកខ្សោយច្រើនណាស់ស្ងាត់ជ្រាបនោះសិតតែអត់សូវយល់ហើយចាក្រោមិនប្រកកាលបណទាេនៅរៀងសពើសពើដាតាចាក្រោនៅរៀងស្ទើតាស្ដាប់ម្ដងទៀតថ្ងៃដឹងម្ដងទៀតមិនប្រកាសទេអ្នកអត់មាត់ជាងការគេស្ដាប់ទៅគេយល់អស់លេងគេមិនសួរអីដល់ពេលហូចចាស់គ្រូចេញទៅសួរកណាឡើងវល់កណារៀងស្ទើដែរអូចាស់គ្រូមិនប្រកាសទេអត់ប្រកាសអ្នកអត់មាត់តែអត់ចេះការគេស្ដាប់ទៅយល់អស់រលេងមិនស្ងាត់ឆឹងតាអញ្ចឹងតទៀតអញ្ចឹងនេះសំណួរកន្លែងដូចញោមអរងនិយាយមិនអញ្ចឹងហ្នឹងហើយហេតុអីបានជាអញ្ញសមាណាហ្នឹងវាបង្កើតមួយចិត្តផ្សេងវាមិនមានហេតុនេះគេនិយាយមកទៀតអញ្ចឹងបានឲ្យឈ្មោះថាកិហេតៈកិហៈណៈនេះនិយាយហើយនិយាយទៀតនិយាយដែលដូចញោមជុនហេងថានិយាយច្រើនទៅអត់ធុញទេនិយាយហើយនិយាយទៀតហ្នឹងនិយាយច្រើនដងនិយាយដល់ទៅញោមឡើងធុញហ្នឹងអញ្ញសមាណាចេតសិក12ខាងលើប្រកបនៅក្នុងហេតុកៈអត់ហេតុដល់អញ្ញសមាណាហ្នឹងមកប្រកបជាមួយនឹងប្រកបនឹងអីបានហេតុមួយគឺមោហៈហេតុប្រកបនឹងលចិោត្តណភាមូលចិត្តលោភមូលចិត្តពីរដួងរបស់ចាស់មកសួរញោមនេះអញ្ញសមាណាចេតសិក11នេះប្រកបជាមួយនឹងចិត្តណាបានហេតុមួយមោហៈមូលចិត្តលោកម្ចាស់មោហៈមូលចិត្តពីរដួងណាគឺលោភៈណាត្រូវហើយមែនលោភៈណាប្រកបនឹងលោភៈហេតុពីរយ៉ាងប្រកបជាមួយនឹងមោហៈបានហេតុមួយគឺមោហៈហេតុបងហេតុមានណា3เนาะចាក់ក្រោមានលោភៈចិត្តសឹកទោសៈចិត្តសឹកហើយវិក័យកឆាមិញអា3ហ្នឹងមានមោហៈហេតុទាំង3អាចាក់ក្រោអត់ទេឧទាហរណ៍ថាអញ្ញហសេតុមាមួណយាចិត្តសឹកនេះ
11នេះបើវាប្រកបមួយលោភៈមិនមែនហេតុមួយទេណាវាទៅជាហេតុ2ក៏មួយតោសៈវាហេតុ2ដែរណាអញ្ចឹងតែសួរតាមប្រកបមួយចិត្តណាបានហេតុមួយគឺប្រកបជាមួយមោហៈមូលៈចិត្តតើណាតាន់បាទតែតាចក្រូតាន់លោកចក្រូតាន់តាន់តាចក្រូណាហើយតាន់ណាចឹងបានអាត្មាអត្តសេទេអត្តសេអស់ហើយទុកឲ្យញោមឆ្លោះគ្នាសិនទុកកាយគ្នាសិនមិនឆ្លោះឲ្យបកាយគ្នាដើម្បីរកហេតុផលត្រឹមត្រូវហើយទុកឲ្យញោមចេះគិតចឹងណាដាក់ឲ្យញោមទៅសេអស់ពេកញោមអត់ចេះគិតទេមើលតែសភៅចឹងបាត់សភៅឲ្យឃើញសភាវៈយល់នឹងខ្លះទៅលោកម្ចាស់គ្រូដល់ពេលទៅចែកគ្នាទៅអ្នកអត់យល់ក៏យល់ដែរលោកគ្រូលោកម្ចាស់គ្រូតាញោមវិកមានអីលោកម្ចាស់គ្រូកណាសូមអ្នកមកគុំលោកម្ចាស់គ្រូហើយអើកណាសូមងល់កន្លែងអេហេតកៈចេតសិក20ហ្នឹងរាប់ទៅអញ្ញសមាណា11ហើយហេរកៈអីហ្នឹងវាបានតែ19ខ្វះ1តើអានឹងមិនដែរលោកចក្រគ្រូហើយមួយទៀតឆ្ងល់មួយទៀតកន្លែងតេហេតកៈចិត្តដែរនេះមាននៅក្នុងនៅអាខាងទំព័រខាងក្រោយលោកចក្រគ្រូនៅក្នុងញោមមេរៀនអត់តនិយាយគេសួរខ្លួនឯងនិយាយមិនសិនស្លាយអត់តានប្រយ័ត្នកណានឹងមានតែ19អញ្ចឹងលោកយ៉ាគ្រូកណាអរគុណ20តើបងគ្រាប់20តើ20តើខ្ញុំគ្រាប់20អញ្ញសមាណា11ចុះអហេរកៈនោះ1អនតបៈនោះ1ឧទចៈ1វិកិច្ឆា1ទៀតមិន20ហើយនឹងមហាមូលចិត្ត2ទងដែលប្រកបជាមួយហេតុ1អ1ទៀតអឺតើសួរម្ដងនេះមិញហ្នឹង10រាប់មិញហ្នឹង17 17និង3នេះភ័យតើភ័យអត់ខ្វាយមកក្រុមមិញ15សរក្រហមនេះ5ទៀតទាំងអស់ភ័យស្មានតានរាប់ហើយមកដល់លេខ3ក្រោមណែដល់ទ្វិហេតុកៈណែបានគុំ10ស្ទាន់រាប់ដល់ណាយើងតបនឹងបានចាប់ដើមបន្តិចហ្នឹងស្ទាន់បាន20ផងបង1 12 13បងប្អូនចាំលោកម្ចាស់គេទៀតចប់សិនយើងបបថាថ្មីបាន20កណាអញ្ចឹងប៉ុណ្ណឹងប៉ុណ្ណឹងលោកម្ចាស់គ្រូកណាអរគុណញោមនាងទូចចេញណាហ្វាញ់គុំកូនចាស់តោសៈនេះកណាតោសៈចិត្តសឹកមួយមានហេតុមួយគឺតោសៈហេតុមិនមែនមោហៈហេតុទេលោកម្ចាស់អាឡែងទោសៈចិត្តសឹកកន្លែងត្រូវដូចមោហៈហេតុទេលោកម្ចាស់គ្រូថាហេតុទេលោកម្ចាស់គ្រូកន្លែងហ្នឹងលោកមោហៈតាលោកម្ចាស់គ្រូព្រោះលោភៈវាប្រកបមួយមោហៈវាយខុសកន្លែងទោសៈទោសៈមួយមោហៈហ្នឹងណាលោកគុណចាស់ខ្មែរសេខុសយ៉ាងកែហ្នឹងចាណាខ្ញុំខុសដែរហ្នឹងអង្គ
នឹងញោមកែបងបាទឥឡូវយើងបយលតទៀតសិនមិញហើយយើងឃើញថានៅក្នុងគណៈដែលអញ្ញាសមាណាចិត្តសឹកទៅប្រកបជាមួយនឹងណាប្រកបជាមួយនឹងមោហៈអញ្ចឹងទាំង11ហ្នឹងឆន្ទៈ1បៃតៈ1ហ្នឹងហើយថែមអីឲ្យគ្រប់15ក្នុង11ហ្នឹងថែមអីនេះក្នុង13នេះបាត់បៃតៈហើយនឹងឆន្ទៈអញ្ចឹងអស់2ហើយអញ្ចឹងមានសល់11ទាំងអស់មាន15អញ្ចឹងថែមអីបានគ្រប់15ហេមអហេរកៈអរិកៈអណតបៈអរិអតកៈចៈតបៈអតិចៈវិកិកិឆាចកិឆាថែមក្រមមោចតកៈហ្នឹងហើយបាត់អីមួយទៀតថែមមោហៈមួយទៀតហ្នឹងហើយថែមមោមួយហៈទៀតតែមោហៈហ្នឹងវាដើរតួជាមោហៈហេតុហើយអញ្ចឹងអត់និយាយទេណាហ្នឹងហើយអញ្ចឹងមកគ្រប់15ដោយសារថែមមោហៈមួយទៀតមក14 15 15ហើយតើ15មេតាថែមវិជ្ជាកឆាមួយលោកមេតាគ្រូ15មេតាម្ចាស់មួយទៀត6 16 15 3វិជ្ជាកឆាមួយអញ្ចឹងគេឆានមួយហ្នឹងហើយព្រោះនេះវាលើសតាមពិតអតិចៈហ្នឹងវាមានក្នុងហ្នឹងហើយវិជ្ជាកឆាមានក្នុងហ្នឹងនិយាយវិជ្ជាកឆាថែមវិជ្ជាកឆានិយាយអតិចៈដកវិជ្ជាកឆានិយាយដួងទី1ដាក់វិជ្ជាកឆានិយាយដួងទី2ដកវិជ្ជាកឆាតោះឥឡូវអញ្ចឹងយើងឃើញនៅក្នុងអហេរកៈអនតបៈអតិចៈនេះវាកើតក្នុងអកុសលចិត្តទាំង10 12ហ្នឹងហើយអញ្ចឹងនៅក្នុងមេរៀនយើងមិញហ្នឹងអហេរកៈអនត្តបៈឧទច្ចៈហ្នឹងវាមានហេតុ3លោកៈហេតុទោសៈហេតុនិងមោហៈហេតុប៉ុន្តែដល់កិហិតៈកិហៈអ្នកនេះវាទៅជាអហេរកៈអនត្តបៈឧទច្ចៈនេះវាហេតុ1វិញប៉ុន្តែហេតុ1ហ្នឹងហេតុ1ក្នុងគណៈប្រកបជាមួយមោហៈមូលៈដូចចិត្តហ្នឹងហើយហ្នឹងដកគ្នាមកនិយាយទៀតនិយាយក្នុងគណៈណាដកកន្លែងហ្នឹងវិជ្ជាកិឆានេះវាមានតែមួយរហូតហ្នឹងឯងតែ3ប្រមាណគ្រឿងនេះកើតមានហេតុ3ក៏មានប្រមាណចេតសិកតោះអញ្ចឹងប៉ុណ្ណឹងញោមមិនយល់ចាំសួរថែមឥឡូវចាំមកឃ្លាប៉ុណ្ណឹងចំណែកលោភៈចេតសិក1ណាយើងយកលោភៈចេតសិកឲ្យលោភៈចេតសិក1មានហេតុ1មានហេតុ1គឺមោហៈហេតុអញ្ចឹងនិយាយដោយសារខ្លួនវាលោភៈហ្នឹងអត់មានបាក់អីទេវាកើតជាមួយតែលោភៈក្នុងឯងអញ្ចឹងគណៈលោភៈមូលចិត្តហ្នឹងលោភៈមូលចិត្តហ្នឹងវាកើតបានហេតុ1គឺមោហៈហេតុព្រោះខ្លួនវាជាហេតុ1ហើយក្នុងលោភៈមូលចិត្តមានហេតុ2លោភៈហេតុនិងមោហៈហេតុចំណែកមោហៈហេតុខ្លួនវាមានហេតុ1គឺមោហៈហេតុនេះសារយកខ្លួនវាមកនិយាយជាហេតុហើយចំណែកទោសៈចេតសិកក៏មានហេតុ1ដែរគឺមោហៈហេតុព្រោះក្រុមបញ្ញាពីទោសៈមូលចិត្តមានហេតុ2គឺទោសៈហេតុនិងមោហៈហេតុដកហេតុខ្លួនឯងមួយមកនិយាយទៀតអញ្ចឹងវាត្រូវមានមោហៈប្រកបជាមួយខ្លួនអូខេ
នេះស្រួលយល់ទេញោមអត់បានស្រួលអត់ញោមអាត្មាថាស្រួលម្នាក់ឯងខ្ញុំចន់ហេងស្រួលលោកចាក្រូស្រួលស្រួលចំពោះអ្នកចេះលោកចាក្រូចំពោះអ្នកអត់ចេះអត់ស្រួលទៅដែរលោកម្ចាស់គ្រូស្រួលមែនតែពេលកំពុងលោកម្ចាស់គ្រូបញ្យល់ដល់ពេលរួចលោកគ្រូម្ចាស់គ្រូសួរស្រួលរនឹងឃើញណងៃពងបយលយល់ដល់ពេលស៊ូរនឹងអត់ឃើញពូចេតសឹកវិញញ៉ៃពេកញុំវិច្រើនពេកក្នុងចិត្តណាងក្នុងចេតសឹកណាមវិញអស់លីងណងៃអាត្មាពេលខ្លះបយលឡងចឹងដែរបយលទៅលោកសួរលោកទៅអត់មាត់សោះទៅយល់អត់អត់មាត់ដោយសួរលោកលែងមាត់បខំឲ្យលោកថាលោកឆ្លើយយល់មួយអង្គមួយម៉ាត់ផ្ដាយទៅយល់លោកទៅលោកអត់យល់យល់ក៏មិនមាត់មិនយល់ក៏មាត់ស្ងាត់ឆឹងអញ្ចឹងវាបខំឲ្យលោកនិយាយថាថាយល់មួយអង្គមួយម៉ាត់មកយ៉ាងណែឆ្លទៅមុើខយយល់មកទៅចប់ចប់ចប់ចាគ្រូចាំចាំអត់យល់ពីសួរអត់យល់តាណាទៀតណាអត់ដឹងកន្លែងយល់តាណាបងខ្ញុំកណៅអត់យល់ប្រាប់ថាអត់យល់អញ្ចឹងហ្មងដល់ពេលលោកម្ចាស់គ្រូសួរសំណួរអានឹងបានអត់យល់បងស្រីរត់លើកដៃបងមានអីបងអីអាចាំញូតដឹងហ៎បាទអឺខ្ញុំចង់បញ្ជាក់ត្រង់កន្លែងអេកហេតុកៈចេតសិក20ហ្នឹងឬអត់លោកម្ចាស់អឺខ្ញុំចង់បញ្ជាក់ត្រង់កន្លែងអេកហេតុកៈចេតសិក20ហ្នឹងខ្ញុំរាប់តើបានតែ17តែញោមតើឬក៏ចំនួនហ្នឹងកំតាន់សួរឆ្លើយទៅមុខសិនមិញសួរម្ដងឯងកណាលោកម្ចាស់កណារាប់តើចាំអត់ឃើញដល់20ហ្នឹងឬក៏បោកនឹងទួហេតុតាឡើយនិយាយគ្រប់20កុំឲ្យសួរតានេះ17ហើយណារាប់ឃើញនេះនេះ17ហើយឡើយគ្រប់20នេះ17ហើយនៅ3ទៀតខ្ញុំពេល20ពេលបាត់នៅតែមិនគ្រប់បណ្ដោយតែនេះនេះមោហៈចេតសិក1ណាលោភៈចេតសិកអលោភៈ1អតោសៈ1អញ្ចឹងស្លាយខាងមុនមាន17ឥឡូវនេះបូក3ទៀតឲ្យគ្រប់20ចឹងទេញាតិញោមអង្គុយរាប់អត់ឃើញទៀតឡើយណាឡើយញោមរាប់ទៅគ្រប់ហើយ20អត់បាត់ទេអមោអេមោហៈចេតសិកខ្លួនឯងយកខ្លួនឯងមកនិយាយម្ដងហ្នឹងមិននិយាយគេប្រកបមួយខ្លួនបាន1ឥឡូវខ្លួនឯងក៏បាន1ដែរខ្លួនឯងបាន1ហ្នឹងមានន័យថាគឺប្រកបនឹងលោភៈមានហេតុមួយអញ្ចឹងមានន័យថាមោហៈខ្លួនឯងនឹងទៅប្រកបជាមួយលោភៈមូលចិត្តបានហេតុមួយគឺលោភៈហេតុខ្លួនឯងនឹងមោហៈខ្លួនឯងនឹងទៅប្រកបជាមួយនឹងតោសៈមូលចិត្តបានហេតុប្រកបជាមួយនឹងខ្លួនឯងមួយគឺតោសៈហេតុឃើញទេអញ្ចឹងមានន័យថាខ្លួនឯងមួយនឹងទៅនិយាយកន្លែងណាដកខ្លួនឯងចេញយកហេតុដែលប្រកបជាមួយនឹងខ្លួនក្នុងគណៈនោះនោះនិយាយកន្លែងណារកហេតុកន្លែងហ្នឹងនិយាយកន្លែងណាយកហេតុប្រកបកន្លែងហ្នឹងណាអញ្ចឹងបានឲ្យឈ្មោះថាកហេតកហណន័យហ្នឹងមានន័យអញ្ចឹងនិយាយហើយនិយាយទៀតប្រកបបានគណៈណានិយាយបាទនិយាយអញ្ចឹងនេះមោហៈនោះប្រកបជាមួយលោភៈមានលោភៈមួយមែនអញ្ចឹងហ្នឹងហ្នឹងហើយគាត់បន្ទោសហ្នឹងកន្លែងតំណពួកអង្គុយគិតដែរលោកម្ចាស់កន្លែងតំណដូចជាឆ្កោងមិនខ្មិចទេកណា
កងមិនមោហៈលោសัភพៈមមួានយលោមភាៈនមួយផប្រែកនបនឹងពទោីសៈមានទោសៈមួយត្រូវចាហើយដគូឺលោភៈវិញទៀតណាក្នុងចលាោកភៈលោកដាក់ការថាបញ្ហាហេតុអមួយលោកចេចះាតគ្រូនេលះោកដាក់មានហេអតុូមទួៅយគឺប្រកបបើប្រកបនឹងលោភៈមានហេតុមួយគឺមោហៈហេតុបើប្រកបនឹងទោសៈមានហេតុមួយគឺមោហអៈហេតុដែរមោហៈលហោេតុនៅក្នុងដាក់លោភៈបន្ត្រូវហើយចាស់ណាអាកន្លែងទាំងនោះដូចជាលោភៈយ៉ាងត្រូវណាប្រកបជាមួយនឹងលោភៈលោភៈមានលោភៈមានលោភៈហេតុប្រកបនឹងទោសៈមានទោសៈហេតុសាមានទោសៈហេតុណាគណៈចូលកន្លែងទាំងនោះត្រូវត្រូវគណៈចាស់គ្រូគ្រូប្រនចង់សាកចិត្តបងប្អូននឹងចាំមើលដឹងអត់គួយគិតវែងវែងដែរកន្លែងទាំងនោះអេកូនសាសប្រកែប្រកែតែដឹងខុសអញ្ចឹងមានន័យថាយល់ហ្នឹងដឹងខុសយល់អញ្ចឹងនៅក្នុងនឹងប្រកែពាក្យទៅប្រកបនឹងលោភៈបានលោភៈហេតុប្រកបទោសៈបានទោសៈហេតុអលោភៈចេតសិកមានហេតុមួយដែរគឺប្រកបនឹងញាណវិបយត12នេះគឺកាមាវិរៈសោភណៈ34ហ្នឹងដែលជាញាណវិបយត12ដួងក្នុងមហាកុសលវិបាកកិរិយាហ្នឹងមានហេតុមួយគឺអតោសហេតុនេះអញ្ចឹងញាណវិបយត្តហ្នឹងមានហេតុពីរគឺអលោភៈហ្នឹងអតោសអញ្ចឹងបើនិយាយនៅក្នុងអលោភៈប្រកបជាមួយនឹងអតោសនេះស្រួលយល់ឲ្យអត់បាទក្នុងគណៈប្រកបមួយញាណវិបយត្ត12ដួងចំណែកអតោសចេតសិកមួយមានហេតុមួយប្រកបញាណវិបយត្ត12គឺអលោភៈហេតុអញ្ចឹងមានន័យថាបើនិយាយអលោភៈប្រកបនឹងអតោសប៉ុន្តែបញ្ជាក់ដែរណាបើយើងនិយាយថាបើអត់បញ្ជាក់ពាក្យថាប្រកបនឹងញាណវិបយត្តទេត្រូវមានហេតុពីរនឹងត្រូវបញ្ជាក់ហើយនឹងនិយាយទៀតនឹងយកចេតសិកទៅនិយាយទៀតអញ្ចឹងបើយើងនិយាយត្រឹមពាក្យថាតើអលោភៈចេតសិកមានហេតុប្រមាណយើងត្រូវថាត្រូវនិយាយហេតុពីរណាត្រូវមានអលោអតោសៈនិងអមោហៈបើនិយាយអតោសៈចេតសិកត្រូវមានហេតុពីរអលោភៈអមោហៈប៉ុន្តែនៅក្នុងនេះយើងនិយាយមួយបានក្នុងគណៈនៃអលោភៈនិងអតោសៈនឹងប្រកបជាមួយនឹងញាណវបយុត្តត្រូវតែភ្ជាប់មួយពាក្យហ្នឹងតែអត់ភ្ជាប់នឹងពាក្យហ្នឹងខុសហើយបើសិនជាគេអត់និយាយពាក្យហ្នឹងក៏បានដែរអាត្មាអត់ចាំបាច់សេពាក្យនេះក៏ញោមអាចយល់បានដែរអញ្ចឹងអាត្មាអត់ទៅសេថាអាត្មាទៅសេត្រឹមថាអលោភៈចេតសិកមានហេតុមួយខណ្ឌចប់ប៉ុណ្ណឹងក៏ញោមយល់បានដែរយល់បានលុត្រាតែបយលបយលហេតុផលហេតុអីបានថាហេតុមួយតើដាក់បញ្ជាក់ថាគឺប្រកបនឹងញាណវិបយុត្តហ្នឹងហើយប៉ុន្តែប្រឡងដែលដាក់ច្បាស់លាស់ដែរណានៃពីរហ្នឹងតើនិយាយជ្រុលវល់ចូលគ្នាណាកិហេតកិហៈអ្នកនៃនឹងកិហេតកិហៈអ្នកនៃហ្នឹងតើនិយាយជ្រុលនៃពីរហ្នឹងច្បាស់ចូលគ្នាពេញហ្នឹងវល់តែម្ដងច្បាស់មែនលោកម្ចាស់ច្បាស់មែនវល់មែនហ្នឹងហើយតោះឥឡូវមកពីគាត់ឲ្យញោមអរងឆ្លើយសំណួរកណាសំកណាសំស្វាគមន៍លោកម្ចាស់គ្រូកណាសំសួរថាឧបមាថាយើងដាក់សំណួរថាសួររ
អតោសចេតសិកដែលប្រកបនឹងមហាកសាលដួងទី1មានហេតុប៉ុន្មានអាហ្នឹងយើងដកអតោសចេញវានៅសល់អលោភៈនិងអមោហៈហើយបើសិនជាសួរអតោអលោភៈចេតសិក1ដែលប្រកបនឹងមហាកសាលដួងទី3មានហេតុប្រកបជាមួយប៉ុន្មានអាហ្នឹងបានសេចក្តីថាប្រកបជាមួយហេតុ1កណ្ដាលយល់ថាអញ្ចឹងមិនដែរលោកម្ចាស់គ្រូណាមគឺមោហៈហើយកណ្ដាលត្រូវត្រូវអាឡូភៈកណ្ដាលសូមអរគុណកណ្ដាលនេះណាឲ្យជើញបងអីអាអ្នកដាក់សំណួរជាងសុភាពនឹងចាំឲ្យគាត់រាល់យ៉ាងទៀតដាក់មើលថាមិនដាក់ដូចខ្ញុំអរងសួរទៅអលោភៈចេតសិកប្រកបជាមួយមហាកុសលដួងទី5មានហេតុប្រមាណហ្នឹងហើយដាក់ទៅហើយការរាប់អញ្ចឹងគេហៅថាកិហេតៈកិហណៈនៃឬក៏អកិហេតៈកិហណៈនៃបញ្ជាក់អញ្ចឹងទៀតទៅដើម្បីយល់កណ្ណាអាហ្នឹងតើប្រកបដាក់កិហេតៈកិហណៈនៃឬអកិហេតៈកិហណៈនៃអាហ្នឹងអាហ្នឹងបញ្ជាក់កន្លែងហ្នឹងទៀតលោកចាស់គ្រូណែជាកណាកណាមិញអត់កណាបានបច្ចៈលំចាស់ព្រោះកណាសំអស់ពុតតែមកមករងយល់ល្អហ្នឹងចេះរកឧទាហរណ៍ចេះបង្កើតសំណួរអាចប្រឡងជាប់ហើយប៉ុណ្ណឹងមិនធ្លាក់ហ្នឹងហើយចឹងប៉ុណ្ណឹងចាស់ញាតិញោមមកយើងក៏លំចាស់គ្រូសូមបច្ចៈកន្លែងឧបច្ចៈនៅវិកិច្ឆាបើសិនយើងរាប់បច្ចេកឆានឹងយើងអត់រាប់អតិចៈឯងម្ចាស់គ្រូបើរាប់ទៅវាឡើង6ហើយយើងដក6ចោលបើរាប់យកបច្ចេកឆាហ្នឹងដកអតិចៈចេញអត់ទេអតិចៈប្រកបជាមួយគ្រប់ចិត្តទាំងអស់ហ្នឹងចង់និយាយចង់និយាយថាយកមករាប់ឲ្យបាន20នេះម្ចាស់គ្រូ20ណា20ចេតសិកមិញហ្នឹងឯងហ្នឹងហើយនឹងហ្នឹងម្ចាស់គ្រូមិញនឹងរាប់តែរាប់ទាំងបេចកិឆារាប់ទាំងឧទច្ចៈប៉ុន្តែចង់និយាយថាបើសិនយើងរាប់យកទាំងពីរហ្មងបើរាប់ចិត្តទី1យើងរាប់យកឧទច្ចៈទៅដែរអាហ្នឹងឡើងទៅជា21ទៅរំចាស់20រំចាស់រាប់ទៅតែ20តារាប់ទាំងឧទច្ចៈលោកចាស់20តើ20តាលោកចាស់ណាបេចកិឆាក៏ហេតុ1ឧបលោកចាអញ្ញសមាណាចេតសិក11អាហ្នឹងប្រកបនឹងមោហៈមូលចិត្តពីរដួងដែលមានហេតុប្រកបមួយគឺមោហៈហេតុហើយអហេរិកៈចេតសិកអនន្តបៈឧទ្ធចៈវិចិកិច្ឆាលោភៈអញ្ចឹងអាធម្មវិចិកិច្ឆាហ្នឹងប្រកបនៅក្នុងមោហៈមូលចិត្តទាំងអស់មានអាប្រកបនឹងក្នុងមោហៈមូលចិត្តពីរដួងហ្នឹងអាហ្នឹងមានមោហៈហេតុដល់ពេលលោភៈចេតសិក1ប្រកបនឹងលោភៈមូលចិត្ត8ដួងអាហ្នឹងមានហេតុមួយប្រកបដែរគឺមោហៈហេតុដែរលោកម្ចាស់ហើយនឹងទោសៈ1ក៏មានមោហៈដែលកើតនៅក្នុងទោសៈមូលចិត្ត2ដួងអាហ្នឹងក៏មានហេតុមួយគឺមោហៈហេតុដែរហើយនឹងមោហៈចេតសិកប្រកបនឹងប្រកបនឹងលោភៈមូលចិត្ត8ដួងក៏មានហេតុមួយប្រកបគឺលោភៈហេតុហើយអលោភៈចេតសិកក៏ញៀនវប្បយុត្តដល់ពីរដួងហ្នឹងក៏មានហេតុមួយហើយនឹងអតោសៈ
បងទៅឃើញតែ20តាលោកចាស់អត់ឃើញ21ណាកណាបងទៅឃើញតែ20រាប់លើខ្លួនឯងយេណូចាំសិនណាណាស់ហើយរាប់លើខ្លួនចាំអបគុណលោកចាស់20តាអូរបស់លោកម្ចាស់គ្រូត្រូវតាជើញញោមសូរិយាទៅចាប់សាធុសាធុសាធុខ្ញុំប្រករណាសូមគោរពអរប្រគុណលោកម្ចាស់ជាអ្នកហើយគណៈនេះក៏សូមគោរពអញ្ជើញលោកគ្រូអ្នកគ្រូរៀមច្បងធម្មកល្យាណមិត្តលើកហាប់ប្រណមភូមិអញ្ជលីនមស្ការសូមកម្មាទោបិទកម្មវិធីសិក្សាព្រះធម៌រួច